អញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនេះឥឡូវបដិជាប្រគុណជាអង្គម្ចាស់ព្រះគ្រូវត្តមឹមកហឹមដូចតោមានភាពក្លាហានបានឆ្លងផុតពោធិសត្វមកពីបាត់ដបងឆ្លងកំពង់ឆ្នាំងជាអ្នកខ្លាំងមកដល់កំពង់សោមរៀបចំចាត់ចែងតំណែងក្នុងការសម្ដែងហើយសួរអាត្មាថាយល់ព្រមឬមិនព្រមទេខំតស៊ូមកជួបគ្នាប៉ុណ្ណេះទៅហើយបើមិនព្រមវាអន់ពេកបំណាច់ថានឹងអន់ណាស់ហើយឲ្យវាអស់ចិត្តទៅសិនប្រគុណម្ចាស់លេងប្រគុណម្ចាស់លេងចាក់ខ្ញុំកណាលេងចាប់ប្រគុណម្ចាស់លេងកាប់ខ្ញុំកណាលេងបែងប្រគុណម្ចាស់លេងកែងខ្ញុំកណាលេងកិច្ចចុះបើប្រន់ទៅលេងពាក្យពេចន៍ខ្លាចអីនឹងលេងពាក្យតបើអញ្ចឹងមុននឹងចាញ់តសិនហើយប្រគុណណយសន្លប់នៅទឹកទីប្រមាណក៏តស៊ូដែរសនំពោមាន3 4ទី1បើកឲ្យសួរមកសរីសួរអាកន្លែងក្នុងខ្ញុំកណាចេះទៅសួរខុសពីកន្លែងខ្ញុំកណាចេះអានឹងមកពីអ្នកសួរនឹងខុសហ្នឹងបើអញ្ចឹងកំហុសនៅលើអ្នកសួរទី2បើខ្ញុំកណាឆ្លើយទៅលើសឬខ្វះសូមជួយតម្រឹមមកត្រឹមមកត្រង់មកវិញហើយទី3បើខ្ញុំកណាឆ្លើយខុសសូមជួយកែឲ្យត្រូវទី4បើមិនចេះទេឬក៏ចេះដែរតែសពិចសពិលអានឹងក៏ឆ្លើយដែរឆ្លើយដោយខ្លីថាអត់ចេះទេសូមវេប្រគេនទៅប្រគុណម្ចាស់វិញទាំងអស់ឯចំណែកខាងលើសពីនឹងទៅទៀតបើខ្ញុំកណាមានចម្ងល់ត្រង់ណានឹងសាកសួរត្រង់នោះទៅវិញដែរបើយល់ព្រមល្មមអានឹងសំដែងជាមួយគ្នាបានបើមិនយល់ព្រមប៉ុណ្ណឹងទេទុកឲ្យខ្ញុំកណាអ្នកសួរវិញសូមជ្រាប សាធុអរប្រគុណស្អែកឲ្យសួរវិញមកតាំងពីបាត់ដំបងមកដល់កំពង់សោមនេះសង្ឃឹមទុកហើយឡើងលើក្រេដឹងថាបានក្បាលមេក្រូមុនគេដឹងសួរហើយអីស្រាប់តែបើមិនសុខចិត្តឲ្យលោកសួរវិញតើយូរឥឡូវមិនឲ្យខាតពេលវេលាឯងទទួលតាមសំណុំពររបស់អនុធិរៈដែលបានសំណុំពរតែសំខាន់ចុងក្រោយសំពរបើមិនចេះសុំសួរវិញអាត្មានឹងទៅសួរអ្នកណាបើអត់ចេះដែរនោះហើយបើចេះទៅចេះតែឆ្លើយទៅបើអត់ចេះទេមានអ្វីជូនលោកអាចារ្យអញ្ចឹងហើយអញ្ចឹងលោកអាចារ្យត្រៀមហ្នឹងមិនមិនជួយបោះប្រយ៉ងគ្នាឥឡូវខ្ញុំកណាចាប់ដើមចេញទៅសំណួរទី1ប្រគុណជាអង្គម្ចាស់ឆ្ងល់ខ្មែរយើងហៅថាមេដាមេដាចុះមេដាហ្នឹងគេប្រែមកថាម៉េចដែរសូមអនុថែវិសជ្ជនី មេដាប្រែថាម៉ែបៃតាប្រែថាឪសូមជ្រាប មេដាប្រែថាម៉ែបៃតាប្រែថាឪតែខ្ញុំកណាចង់ដឹងចូលពាក្យថាមេដាពាក្យថាបៃតាហ្នឹងជាភាសាអី ភាសាមនុស្សមិនមែនភាសាគោក្របីទេសូមជ្រាប ដឹងហើយដឹងថាភាសាមនុស្សហើយមិនមែនភាសាគោក៏មិនមែនភាសាក្របីដែរហើយជាភាសាហ្នឹងវាមានភាសាអីបាលីឬក៏សំស្ក្រឹតសូមវិសាចនី វាមកពីបាលីដែលគេហៅថាមានអ្នកធាតរិតុបច្ច័យអាហ្នឹងចេញជាមេដាហាបេតធាតរិតុបច្ច័យចេញជាបៃតាអ្នកបង្កើតកូនឈ្មោះថាមេដាអ្នកឲ្យកំណើតកូនឈ្មោះថាបៃតាអ្នកដែលបង្កើតកូនឲ្យកំណើតកូនហើយស្រឡាញ់រាប់អានកូនបីបាច់ថែរក្សាចិញ្ចឹមកូនគេហៅថាមេដាបៃតាមេដាបៃតាហ្នឹងប្រែថាម៉ែឪមេដាហ្នឹងម៉ែបៃតាហ្នឹងឪហើយមេដាហ្នឹងប្រែថាម្ដាយបៃតាហ្នឹងប្រែថាឪពុកមេដាប្រែថាម៉ាក់បៃតាប្រែថាប៉ាសូមជ្រាប ជ្រាបហើយប្រែបានច្រើនភាសាទៀតហើយចុះមេដាមេដាជាអ្នកជាអ្នកញ៉ាំងកូនឲ្យកើតហ្នឹងឯងមេដាញ៉ាំងកូនឲ្យកើតហ្នឹងញ៉ាំងយ៉ាងដូចម្ដេចទៅមើលមើលសូមអនុថែវិសាចនី ទៅពេទ្យទៅហើយគេធ្វើមិនធ្វើទៅឲ្យតែបានកូនអាហ្នឹងញ៉ាំងកូនឲ្យកើតបង្កើតខ្លួនឯងក៏ដោយឲ្យពេទ្យបង្កើតឲ្យក៏ដោយធ្វើមិនឲ្យតែបានកើតមកអាហ្នឹងគេហៅញ៉ាំងសូមជ្រាប អូអញ្ចឹងហ៎ចុះបើមិនទាន់មានកូនហ្នឹងគេអាចហៅថាម៉ែបានឬអត់ ហៅថាមិនបានស្រេចគេហៅគឺពីណាទៅគាត់បើគេមានមាត់ដែរ ចុះមនុស្សយើងសាមញ្ញកម្មមិនទាន់មានកូនគេហៅថាម៉េច គេមិនទាន់មានកូនគេហៅកំមុំកំឡោះ ចុះពាក្យថាម៉ែពាក្យថាឪឬក៏ពាក្យថាមេដាបៃតាហ្នឹងពាក្យហ្នឹងចេញមកពីណា ចេញមកពីមាត់មនុស្សហៅ គ្មានទៅហ្មងជុំកាលពីគេពីដើមឡើយមិនក៏គេមិនហៅថាម៉ែមិនហៅថាឪអូយចាំចាំដល់ពេលមានកូនមិនគេហៅថាម៉ែថាឪអាហ្នឹងមូលហេតុមកពីអី អាហ្នឹងវាអញ្ចឹងមែននឹងឯងកាលមិនទាន់មានកូនមានណាហៅម៉ែហៅឪដល់តែមានកូនបានកូននឹងហៅម៉ែហៅឪមិនអញ្ចឹងណាញោមចេះតែដើរហៅអត់ទាន់មានកូនមានណាហៅម៉ែហៅដូចអាត្មាអត់ទាន់មានកូនមានពីណាហៅឪមួយសោះប៉ុណ្ណឹងឯងសូមជ្រាប ចុះពាក្យអត្តន័យអត្តន័យពាក្យថាមេដាអត្តន័យពាក្យថាបៃតាសង្កត់ធ្ងន់ដូចម្ដេចខ្លះទៅសូមអនុថែវិសាចនី មេដាអ្នកបង្កើតកូនឬអ្នកញ៉ាំងកូនឲ្យកើត ហើយឯបៃតាអ្នកឲ្យកំណើតកូនឬក៏អ្នកថែរក្សាចិញ្ចឹមនិងស្រឡាញ់កូនសូមនិមន្តជ្រាប អូអញ្ចឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទជ្រាបទាំងអស់គ្នាហើយចង់ដឹងទៀតចង់ដឹងពាក្យថាម៉ែហ្នឹងមានប្រមាណឈ្មោះទៅដែរម៉ែហ្នឹង ម៉ែហ្នឹងមានច្រើនមានយីមុកយីម៉ៅយីសៅយីសំយីអំយីអោអីទៅណាទៅរាប់អស់ម៉ែពេញមួយស្រុកខ្មែរឈ្មោះគាត់មកកណោឪក៏ចឹងដែរមានឈ្មោះឪឈ្មោះសុកឈ្មោះសៅឈ្មោះទឹកឈ្មោះច័ន្ទអីចឹងទៅសូមនិមន្តជ្រាប ដឹងហើយអានឹងឈ្មោះកខកខងអីយើងចេះតែឈ្មោះមានបានក៏ប៉ុន្តែពពុទ្ធព្រះអង្គសម្ដែងមកថាមានប៉ុន្មានដែរអនុថែ អូមេដាបៃតាពពុទ្ធឲ្យឈ្មោះយ៉ាងហោចមាន10យ៉ាងសូមនិមន្តជ្រាប ជ្រាបល្មិចដឹងថា10តែមិនដឹងថា10នឹងអីខ្លះផងសូមអរិទ្ធនេះនិមន្តរាប់ ឲ្យទៅរាប់ឯង1 2 3 4 5 6 7 8 9 10រាប់គ្រប់ហើយ នោះ8និង2ត្បដូចតែគ្នាចង់ដឹងថា10នឹងមានឈ្មោះអីខ្លះសូមរាប់ហើយមួយនឹងឈ្មោះអីពីរឈ្មោះអីសូមវិសាចនី មួយលោកហៅថាសុហទាមេដាបៃតាជាមនុស្សចិត្តល្អបើកទ្វារឲ្យកូនចូលមកចាប់បដិសន្ធិទោះកូនមកពីឋានព្រំមកពីឋានទេវតាឬមកពីឋានប្រែតមិនដឹងដែរចេះតែឲ្យចូលមកកើតទេណាញោមចិត្តល្អឲ្យគេជ្រក និងសុហទាជាស្ត្រីឬជាបុរសដែលមានចិត្តល្អឲ្យកូនចូលមកកើតបានហើយតែកើតហើយស្រឡាញ់ហួងហែងចិញ្ចឹមរកទ្រព្យសម្បត្តិឲ្យប៉ុន្តែជាតិមុនកូនគេសោះហ្នឹងណាញោមណាឥឡូវហ្នឹងយកមកហួងហែងចិញ្ចឹមឲ្យទ្រព្យសម្បត្តិទី2ឲ្យឈ្មោះថាតោហលិនីជាអ្នកចាញ់កចាញ់ទាំងឪពុកចាញ់ទាំងម្ដាយម្ដាយខ្លះលហិតលហៃបាយមិនឆ្ងាញ់នំមិនឆ្ងាញ់ទៅឆ្ងាញ់អំបែងពីងអំបែងក្អម អ្នកខ្លះទៅខ្វិតមកជូរអំពិលឯណាអញ្ចឹងទៅជួនកាលទៅត្រូវរបស់ហិលរបស់ជូរប្រៃគេថាទំនាស់ទាស់ដល់បុតទៅគាត់សុខចិត្តអត់អញ្ចឹងទៅអញ្ចឹងភារៈគាត់ត្រូវធ្លាក់ទៅលើឪពុកឯងអើយកុំលើកកុំលីកុំសែងរបស់ធ្ងន់ទុកឲ្យខ្ញុំអ្នកលើកទុកឲ្យខ្ញុំអ្នកលោអ្នកសែងត្រូវឡើងបេះផ្លែឈើឬហក់លោតលីសែងរែកអីភារៈទៅលើឪពុកអញ្ចឹងម្ដាយអ្នកចាញ់កមួយវាចាញ់ទៅដល់ឪពុកនោះដែរទទួលភារៈនេះគេហៅថាតោហលនីរីឯទី3គេហៅថាជានេតីឬជាអ្នកយន្តីជាអ្នកញ៉ាំងកូនឲ្យកើតឬហៅថាជាអ្នកបង្កើតកូនបានទោះបីបង្កើតខ្លួនឯងក៏ដោយដោយពេទ្យដោយឈ្មោកអីក៏ដោយប៉ុន្តែគាត់អ្នកឲ្យកំណើតនិងបង្កើតកូនបានដែលគេហៅថាឆ្លងទន្លេម្ដាយឪពុកភាកច្រើនស្លាប់គ្រោះថ្នាក់ពេលដែលប្រសូតកូនសម័យមិនទាន់មានពេទ្យបថុយប្រឋានណាញោមហើយដូច្នេះហើយវាដូចឆ្លងទន្លេមានកពើឆ្លាមមកត្រីកាចសត្វកាចចឹងទៅបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់អ្នកខ្លះឆ្លងផុតអ្នកខ្លះឆ្លងមិនផុតបានគេយកពាក្យអបសោតកូនហ្នឹងគេហៅថាឆ្លងទន្លេឯចំណែកខាងទី4ពេលដែលកើតឡើងហើយគេឲ្យឈ្មោះហៅថាមិញគេហៅជានេតីហើយជាអ្នកយន្តីឯទី5គេឲ្យឈ្មោះហៅថាតោសេនតីតោសេនតីគឺជាអ្នកដែលមានចិត្តល្អស្រឡាញ់លួងលោមកូនម៉ែពីដើមមិនចេះច្រៀងទេដល់ពេលឥឡូវហ្នឹងកូនវាយំលួងមិនស្ងៀមគាត់ចេះច្រៀងទៅឥឡូវអាឡូវាយចានវាយឆ្នាំងឲ្យទៅកូនបាត់យំទៅកដាលចំណំចំណំមិនហ៊ានបំបៅកូនដើម្បីក៏ដោយឥឡូវហ៊ានតែទាំងអស់កដាលចំណំចំណំមិនក៏ដោយហើយឪនោះខ្ពើមណាស់មិនហ៊ានប៉ះទេឥឡូវលៀងកូនផ្ទាល់ដៃ បើដូច្នេះហើយហេតុតែស្រឡាញ់អាណិតកូនតស៊ូគ្រប់បែបយ៉ាងទាំងអស់ពេលយប់ពេលព្រលប់កំពុងឲ្យដេកលក់កូនបាញ់ប្រាច់ឡើងមកងើបឡើងលៀងអាទាំងអស់គ្នាហ្នឹងឯងតស៊ូលំបាកឯទី6គេឲ្យឈ្មោះហៅថាប៉ោសេនតីប្រៀបដូចឪពុកម្ដាយជាកូនឈ្នួលពង្រើរបស់កូនអញ្ចឹងចាប់ពីពេលហ្នឹងទៅប៉ោងស្មាហើយស្មាមួយម្រែកពីរហ្នឹងណាញោមគឺថាណារស់ស៊ីចិញ្ចឹមជីវិតខ្លួនណាដើម្បីគិតពីរឿងកូនស្លៀកពាក់ហូបចុកបើកូនមួយមានតែអីមកមួយទៀតមួយទៀតឲ្យបន្តគ្នាអង្កាលពីការហើយតបីថ្មីថ្មោងដបងដបងនិយាយពីដប់គ្នាទៅឲ្យស្វីតម៉ូតូដាក់ទៅហឺហាដល់តែកូនមួយកូនពីរមានអីកឆេដាក់ពីក្រោយឪហ្នឹងលិចក្បាលត្រឹមកម៉ែឡើងអង្គុយបន្ទប់ពីលើកឆេហ្នឹងឯងពាក់មួកទៅតម្រងផ្សារទាំងយាយទាំងតាលែងគិតស្អាតលែងគិតល្អហើយពេលនេះខោអាវកាចាស់អាមិនក៏តស៊ូដែរឪខ្លះទៅធ្វើព្រូឡានហៅម៉ួយទៅដើមម៉ួយគេនោះអីវ៉ាន់យកមកដាក់ឡាននេះគេដឹកមនុស្សទៅដាក់ឡាននោះប្រពុតឯងស្រេចចេកចាស់ចេកចាស់តម្រុំបាន1000 2000យកមកសំទុកចិញ្ចឹមកូនម៉ែខ្លះទៅដើរបេះតកួនបេះតគៀតកទៀតដូរពហុដូរជ្រក់ដូរម៉ាំដើម្បីរលុយចិញ្ចឹមកូនឪខ្លះទៅលីរែកទូលសែងគ្រោះខ្សាច់ស៊ីម៉ុងបេតុងការ៉ូអាស្បេត្រូអាតូអាជួយកាប់គាស់ឈូសឆាយកាយបរិយបរៀបលៀបលនបានលុយបានកាក់មកគេស្ដីគេជេរគេថាដូចឆ្កែឆ្មាយ៉ាងណាក៏តស៊ូឲ្យតែបានលុយចិញ្ចឹមកូនខ្លះទៀតទៅទៅរត់ម៉ូតូទៅធាក់សក្រូទៅធាក់លម៉កតម្រាំបានមួយមួយមួយបានលុយ100រៀលមកមិនហ៊ានទិញអីហូបទៀតក៏ខេះខេះរីថាំរីថាំទុកដើម្បីកូនខ្លះទៅប្រទេសមួយប្រទេសពីរខ្លះទៅកដាលសមុទ្រជលសាជលស័យបថុយជីវិតនឹងគ្រោះថ្នាក់ភ្លៀងខ្យល់រលកខ្លះទៅរុកក្នុងព្រៃក្នុងភ្នំបថុយជីវិតដើម្បីយកលុយមកចិញ្ចឹមកូនតម្រាំកូនរស់រៀនមានជីវិតឲ្យកូនស្លៀកពាក់ហឺហាងគេឲ្យកូនមានកង់ឲ្យកូនមានម៉ូតូជិះបង្អួតគេម៉ែឪម៉ែឪដើរតែជើងទទេក៏សុខចិត្តដែរឲ្យកូនមួយឆ្នាំស្បែកជើងពី3គូអញ្ចឹងទៅហើយទិញម៉ូតូឲ្យកូនខ្លួនឯងជិះកង់កាចាស់ដាក់ធ្លាក់ច្បាក់ប្រឡាក់ដៃឲ្យខ្មៅងីងអញ្ចឹងទៅក៏មានដែរតស៊ូសពបែបយ៉ាងកូនខ្លះមិនគិតពីម៉ែឪនឿយហត់ផងទេគិតតែពីបានលុយទិញបន្ទួចចូលអាហាងទំនើបទិញអារបស់ទំនើបបង្អួតគេឲ្យគេថាឯងលយប៉ុន្តែតាមពិតម៉ែឪចង់ធ្លាក់អណ្ដាតដូច្នេះហើយបានគេហៅថាប៉ោសេនតីឯឈ្មោះ4ទៀតប្រពុតឲ្យឈ្មោះថាពុបទេវីជាទេពតាដើមថែរក្សាកូនតាំងពីនៅក្នុងផ្ទៃរហូតប្រសូតមកហើយនៅតែថែរក្សាទាំងយប់ទាំងថ្ងៃមិនចេះក្លាប់លើកឲ្យកលាប់មិនចេះឈរលើកឲ្យឈរមិនចេះងូតទឹកទៅងូតទឹកឲ្យមិនចេះស្លៀកខោស្លៀកខោឲ្យទៀតណាញោមហើយដល់មួយទៀតទៅលោកហៅថាពុបពាចាជាគ្រូខាងដើមបង្រៀនកូនតាំងពីឲ្យហៅយាយឲ្យហៅតាបង្រៀនដេកបង្រៀនដើរបង្រៀនឈរបង្រៀនអង្គុយរហូតដល់ចេះរៀនហើយយកទៅឲ្យចូលសាលានាំទៅសាលាហើយលោកមើលកូនថែទាំកូនទិញបិចទិញសភៅឲ្យកូនរៀនខ្ចីលុយគេឲ្យកូនរៀនឲ្យបានខ្ពស់ឲ្យវាមានយុស័កមានការងារសពបែបយ៉ាងឯចំណែកមួយទៀតទី8នោះលោកឲ្យឈ្មោះហៅថាគឺព្រះព្រំរបស់កូនពីព្រោះថាលោកមានមេត្តាករណាមុទិតាឧបេក្ខាដូចជាជំរកដ៏ប្រសើររបស់កូនឯទី10លោកឲ្យឈ្មោះហៅថាព្រះអរហន្តរបស់កូនប្រគុណជាអង្គម្ចាស់ពីព្រោះថាបើវាយមេដាបៃតាធ្វើបាបមេដាបៃតាទោសអនន្តរិយកម្មហើយបើចិញ្ចឹមម៉ែឪវិញបានបុណ្យអនន្តរិយកម្មដែរអញ្ចឹងសម្រាប់មេដាមានទោសដូចព្រះដល់តែចិញ្ចឹមមេដាបៃតាបានបុណ្យដូចធ្វើជាមួយព្រះដែរអញ្ចឹងពនាមទាំង10មួយហៅថាសុហទាទីចិត្តល្អទី2ទោហលនីជាអ្នកចាញ់កទី3ហៅថាជានេតីជាអ្នកបង្កើតកូនទី4ហៅថាជាអ្នកយន្តីជាអ្នកញ៉ាំងកូនឲ្យកើតទី5ហៅថាតោសេនតីជាអ្នកលួងលោមកូនទី6ហៅថាបោសេនតីគឺជាអ្នករស់ស៊ីចិញ្ចឹមកូនទី7ហៅថាពពទេវាជាទេវតារបស់កូនទី8ហៅថាពពាចាគឺជាគ្រូដើមរបស់កូនទី9ហៅថាជាព្រះព្រំជាព្រះព្រំរបស់កូនទី10ហៅថាជាព្រះរបស់កូនធ្វើបុណ្យជាមួយមេដាបៃតាបានបុណ្យស្មើជាមួយព្រះឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវក៏និមន្តយកចោះបើខុសក៏សូមលុបចេញកែឡើងវិញស្រេចលឿនអ្នកសួរសូមជ្រាប សាធុអរប្រគុណណាស់តាមដឹងមកដូចមិនទាន់មានកូនទេហើយឮពីខាងដើមវិញថាអត់ទាន់មានកូនទេក៏ប៉ុន្តែដឹងដឹងកិច្ចកលហោហើយចំកូនទំនុកបំរុងកូនធ្វើការនឿយហត់លំបាកយ៉ាងណាយ៉ាងណាដូចអ្នកមានបទពិសោធន៍ធ្លាប់ឆ្លងកាត់អញ្ចឹងឯងញាតិញោមមើលទៅដូចដូចញាតិញោមដូចមែនថាថាដូចញាតិញោមថាដូចដែរអញ្ចឹងអរប្រគុណណាស់រៀបរាប់អំពីរឿងមេដានិងបៃតាពិតជាពិរោះហើយក៏ពិតជាត្រឹមត្រូវ យើងបានមកក្នុងថ្ងៃនេះដោយសារតាណាដោយសារមេដានិងបៃតាបើអត់មានលោកទាំងពីរទេមានយើងក៏អត់ហើយបើមិនមានការលះបង់ក្នុងការទំនុកបំរុងចិញ្ចឹមបីបាច់ថែរក្សាយើងឲ្យយើងរៀនសូត្រទេសួរតែយើងមានក្នុងថ្ងៃនេះដែរអត់លុយកាក់មាសប្រាក់ទ្រព្យសម្បត្តិដែលយើងមានក្នុងថ្ងៃនេះជាចំណែកពុកម៉ែយើងដែរឬអត់ជាចំណែកពុកម៉ែរបស់យើងណាដែលគាត់បានផ្ដល់នៅអាយុជីវិតរូបរាងកាយឲ្យយើងហើយផ្ដល់នៅចំណេះវិជ្ជាឲ្យយើងហើយយើងបានចំណេះវិជ្ជានឹងឯងហើយនឹងរូបរាងកាយនឹងឯងយកទៅស្វែងរកទ្រព្យអញ្ចឹងទ្រព្យនឹងបានមកក៏ជាចំណែករបស់ឪពុកម្ដាយរបស់យើងដែរដែលគាត់ខំប្រឹងបង្កើតយើងមកខំប្រឹងឲ្យយើងបានរៀនសូត្របានពងពោះយើងមានចំណេះវិជ្ជាស្វែងរកទ្រព្យទ្រព្យនឹងបានមកក៏កកើតឡើងដោយសារលោកឪពុកអ្នកម្ដាយរបស់យើងដែរអរប្រគុណអនុធិរៈឥឡូវឆ្ងល់តទៅទៀតមិញរៀបរាប់អំពីមេតាបៃតាមានឈ្មោះដល់ទៅ10ចុះកូនវិញមានប្រមាណអនុថែសូមពីតាជនី អ្នកខ្លះកូនតិចមួយអ្នកខ្លះកូនច្រើនជាង10សូមជ្រាប នឹងកូនកូនញាតិញោមរៀងរៀងខ្លួននេះខ្ញុំកណាដឹងហើយអាកូនហ្នឹងហ่ะតែបើសរុបរួមមកវិញកូនមានប្រមាណ មនុស្សអាទាំងអស់សិតតែកូនណាគុណម្ចាស់ថាខ្ញុំកណាគ្មានកូនខ្ញុំកណាក៏ថាខ្លួនឯងគ្មានកូនហ្នឹងវាសពថ្ងៃវាគ្មានកូនបកើតប៉ុន្តែតាមពិតទៅមានកូនខ្ញុំប្រពន្ធគ្មានទេមានតែកូនគេហៅលោកឪមកកណោគេហៅលោកឪគេហៅលោកប៉ាមកកណោសិតតែកូនបើអត់មានម៉ែទេមានតែកូនទេព្រះគុណណាយនិយាយពីកូនហ្នឹងវាមានច្រើនអឺមាន4ក៏មានមាន5ក៏មានប៉ុន្តែនិយាយដោយខ្លីទៅ ពាក្យថាកូនមាន4ក៏មានមាន3ក៏មានមាន2ក៏មានសូមជ្រាប កណាកូនមាន3មាន4មាន2ចុះចុះចុះ2នឹងអីគេ ពីរហ្នឹងកូនកតញ្ញូដឹងគុណម៉ែឪមួយប្រភេទហើយកូនមិនដឹងគុណម៉ែឪនឹងមួយប្រភេទឬក៏កូនបណ្ឌិតនឹងមួយប្រភេទកូនពាលនឹងមួយប្រភេទឬក៏កូនស្រីនឹងមួយប្រភេទកូនប្រុសនឹងមួយប្រភេទសូមជ្រាប សាធុចុះកូន3 កូន3កូនប្រុសមួយប្រភេទកូនស្រីមួយប្រភេទហើយនិងកូនខ្ទើយមួយប្រភេទសូមជ្រាប ចេះតែមានចេះតែរត់នឹកឃើញហើយចុះតាមពុទ្ធបងសម្ដែងថា3ថា3ខ្លះ ថាវៈជាតិបត់កូនអន់បំផុតគ្មានដឹងគុណម៉ែឪទេត្រៀមតែខ្លួនត្រឡប់ទៅសត្វដេរិឆានវិញអនុជាតិបត់បកែតាមម៉ែតាមឪម៉ែតកែកូនតកែឪនឹងតខៅកូនអ្នកជំនួញឪនឹងអ្នកពាណិជ្ជកម្មកូននឹងសេដ្ឋីឬមកឪនឹងអុកញ៉ាកូននឹងឯកឧត្តមអុកញ៉ាដែរអាហ្នឹងអនុជាតិបត់កូនធ្វើតាមម៉ែឪឯអវៈជាតិបត់កូនជាបណ្ឌិតម៉ែឪរៀនបានទៀបចំណេះតិចកូននឹងរៀនបានខ្ពស់ចំណេះខ្ពង់ខ្ពស់លើកកិត្តិយសម៉ែឪធ្វើបន់ជូនម៉ែឪទៀតកូននឹងមានធម៌4អត្តសុទ្ធិទៅរៀនមានចំណេះចេះដឹងខ្លួនឯងធ្វើល្អខ្លួនឯងទី2បរសុទ្ធិមកដឹកនាំបងប្អូនឲ្យចេះធ្វើបន់ធ្វើល្អឯទី3សង្ឃហៈសង្គ្រោះដល់ញាតិភូមិផងរបងជាមួយទី4មានធម៌កតញ្ញូដឹងគុណមេត្តាបិតាកូនទី3នេះគេហៅអតិជាតិបុត្រកូនប្រសើរផុតលើសជាងមេត្តាបិតាណាអង្គម្ចាស់ប្រគ្រូវត្តមឹមកហឹមដោយតោសូមជ្រាប សាធុកូនមាន3ហើយចុះកូន4 កូន4កូនដៃ2កូនជើង2 ខ្ញុំមិនហាក់ដឹងអីកូនដៃមាន2កូនជើងមាន2ក៏ប៉ុន្តែបើពុទ្ធព្រះអង្គសម្ដែងថាមាន4នឹងអីខ្លះ បបិទ្ធបដិជាប្រគុណបច្ចៅអធិការវត្តមឹមដែលសាងភ្នោះបួសមិនសឹកររាល់ជាតិដ៏ចម្រើនសូមចាំស្ដាប់កូនទី1គេហៅថាអត្រជាកូនដែលកើតពីខ្លួនយើងកូនទី2គឺខេតជាយើងជាមេដឹកនាំនៅក្នុងខេត្តតំបន់ណាមួយអ្នកដតីជាកូនចៅយើងដូចមេភូមិអញ្ចឹងទៅមេស្រុកអញ្ចឹងទៅយើងកូនចៅរបស់មេស្រុកហ្នឹងហើយនេះកូននៅក្នុងខេត្តនៅក្នុងការគ្រប់គ្រងរបស់យើងអត់ដូចមេចៅកូនចៅអញ្ចឹងដែរហើយចំណែកកូនទី3គេហៅថាតិនកៈកូនសុំគេមកចិញ្ចឹមទៅសុំពីមន្ទីរពេទ្យទៅសុំ បានរហូតមកដល់ពេលនេះអនុថៃសម្ដែងរៀបរាប់មកពីរោះតេតូននៅក្នុងកិច្ចបដិបត្តិនាំឲ្យបានអាយុវែងមានតាំងពីការគោរពការបដិបត្តិការធ្វើឲ្យបានអាយុវែងតាមបែបផែនព្រះពុទ្ធសាសនាហើយតាមក្បួនរបស់វិជ្ជបណ្ឌិតដែលលោកដឹកនាំឲ្យយើងធ្វើទៅបានអាយុវែង ហើយយើងគោរពប្រតិបត្តិតាមនឹងបានវែងហើយហើយបើយើងខ្ជិលមិនគោរពមិនធ្វើតាមអាយុយើងក៏មិនវែងដែរជាពិសេសព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងកិច្ច5យ៉ាងអនុថែលើកពីខាងដើមហ្នឹងណាព្រះអង្គធានាបើនរណាបដិបត្តិ5យ៉ាងនឹងបានព្រះអង្គធានាតែបានអាយុវែងចុះបើយើងបដិបត្តិអត់បាននោះតើព្រះពុទ្ធឯណាហ៊ានធានាវាតតែយើងបដិបត្តិ5យ៉ាងនឹងបានណានឹងបានអាយុវែងទៅបានព្រះអង្គធានាថាវែងឲ្យតែបដិបត្តិបានគ្រប់គ្រប់គ្នាអញ្ចឹងញាតិញោមណាហ្នឹងហើយឥឡូវអនុថែខ្ញុំកណាឆ្ងល់តទៅទៀតមិនឲ្យរួចខ្លួនទេឃើញថាបាច់បាច់ប៉ោចប៉ោចខ្ញុំកណាអត់ចំណែនទេកាន់ក្បាលមេក្រូហ្នឹងកាន់បំរុងថានឹងត្រៀមសំណួរសួរតទៅទៀតទេត្បិតអីបើខ្ញុំកណាដាក់បាច់បាច់ប៉ោចប៉ោចដែរទៅវាមិនព្រោះហើយដល់តែអនុថែដាក់បាច់បាច់ប៉ោចប៉ោចស្រាប់តែញាតិញោមទទួលយកបានស្អីកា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 វាចឹងទៅខ្ញុំកណាចេះតែចង់ឲ្យអនុថែហ្នឹងលើកជាបន្តបន្តទៅទៀតក្នុងបញ្ហាធម៌អាដើម្បីបានញាតិញោមស្ដាប់ជាទីជ្រះថ្លារីករាយនៃចិត្តអញ្ចឹងឆ្ងល់តទៅទៀតហើយអនុថែមិនទាន់រួចខ្លួនទេណាមិនទាន់ដល់អស់ម៉ោងទេនៅម៉ោងនៅឡើយទេឆ្ងល់តាកទល់នឹងកម្មវិធីបន់ខួបគម្រប់6ឆ្នាំ ជាកម្មវិធីបន់អ្វីដែរទៅអនុថែសូមវិសាចនី កម្មវិធីបុណ្យខួបគម្រប់6ឆ្នាំ គឺជាបុណ្យខួបគម្រប់6ឆ្នាំនឹងហើយសូមនិមន្តជ្រាប ខួប6ឆ្នាំគឺជាខួប6ឆ្នាំនឹងហើយដឹងហើយដឹងតែខួប6ឆ្នាំនឹងវាគ្រាន់តែគេដាក់ទៅតាមកាលកំណត់របស់ញោមឧបាសិកាដែលបានធ្វើកាលកិរិយាទៅនេះឧបាសិកាគឹមហៀងឡាងដែលបានធ្វើមរណកាលទៅរយៈកាល6ឆ្នាំអូអាសត្វជាស្រ័យនេះខាងក្រៅឧបាសិកាខៀវម៉ៅហ្នឹងហើយឧបាសិកាខៀវម៉ៅដែលបានធ្វើមរណកាលទៅ6ឆ្នាំអាហ្នឹងជាជាជាទីតាំងដើម្បីកើតបន់ហ្នឹងណាជាការកើតបន់ហ្នឹងដល់តែពេលគេធ្វើវិញតែគេធ្វើរបៀបយ៉ាងម៉េចទៅដើម្បីឲ្យបានជាប្រយោជន៍សម្រាប់អ្នកដែលបានស្លាប់ទៅសូមអនុថែវិសាចនី ហើយបុណ្យគេធ្វើបុណ្យខួបគម្រប់6ឆ្នាំលោកសួរថាជាបុណ្យអីឥឡូវឆ្លើយថាបុណ្យកឋិនក៏វាមិនត្រូវបុណ្យភ្ជុំបិណ្ឌក៏មិនត្រូវវាមិនថាបុណ្យ6ឆ្នាំហ្នឹងហើយប៉ុន្តែបុណ្យខួបគម្រប់6ឆ្នាំហ្នឹងក្នុងភាសាបាលីគេហៅថាបុណ្យតក្ខិណានុបទានតក្ខិណានុបទានហ្នឹងគឺកម្មវិធីផ្ញើសហុយសហុយហ្នឹងគឺបុណ្យឧទ្ទិសជូនទៅដល់អ្នកស្លាប់នោះណាញោមហើយ6ឆ្នាំហ្នឹងញោមយល់ហើយណាបើមិនយល់អាត្មាឧទាហរណ៍ឲ្យឧបមាថាដេចគុណអង្គហ្នឹងលោកសគត់ទៅអញ្ចឹងទៅណាតែនេះមិនមែនទេគ្រាន់ឧបមាទេដល់ទៅពេលគ្រប់6ឆ្នាំគេធ្វើបុណ្យឧទ្ទិសប្រគេនលោកអានោះហើយគេហៅថាបុណ្យខួបគម្រប់6ឆ្នាំជាតក្ខិណានុបទានហើយតក្ខិណានុបទានហ្នឹងវាមានក្បួនគេធ្វើបើធ្វើត្រូវបានអ្នកស្លាប់នោះទទួលបានបើធ្វើខុសអ្នកស្លាប់នោះទទួលអត់បានទេព្រះគុណជាអង្គម្ចាស់ដែលទេពតាថែរក្សាឲ្យសាងភ្នោះបួសរាល់ជាតិមិនសឹកដល់ចម្រើននឹងសូមនិមន្តជ្រាប សាធុខួបខួប6ឆ្នាំអាហ្នឹងគឺជាទីតាំងជាអារម្មណ៍របស់កូនចៅអញ្ចឹងណាសរុបរួមមកជាអារម្មណ៍របស់អ្នកនៅរស់6ឆ្នាំហ្នឹងណ6ឆ្នាំមកយើងធ្វើបុណ្យធ្វើបុណ្យឥឡូវនេះណែចាប់ដើមគិតគូរគ្នា6ឆ្នាំអ្នកម្ដាយហើយតែយើងគួរធ្វើឬក៏មិនគួរធ្វើអាហ្នឹងនិយាយគេគិតតែចាប់ដើម6ឆ្នាំហ្នឹងគេចាប់ដើមមុនដំបូងគឺកូនចៅភាសាគ្នាអញ្ចឹងជាទីតាំងជាអារម្មណ៍នៃការនឹករលឹករវាងអ្នករស់និងអ្នកស្លាប់ទៅ6ឆ្នាំដែលបានជួបអ្នកម្ដាយខៀវម៉ៅដែរ6ឆ្នាំហើយដែលបានថ្វាយគុំអ្នកម្ដាយខៀវម៉ៅទៅអត់6ឆ្នាំហើយដែលបានជូនលុយគាត់ទៅអត់6ឆ្នាំទៅហើយដែលបានជូនបាយជូនទឹកនំចំណីត្រីសាច់ដល់គាត់ទៅអត់6ឆ្នាំទៅហើយសំបីតែសំឡេងតន្ទីក៏អត់ដែរឮដែរអញ្ចឹងកូនហ្នឹងមានការនឹករលឹកអញ្ចឹងជាទីតាំងជាអារម្មណ៍ធ្វើបុណ្យក្នុងថ្ងៃនេះបញ្ជាក់ប្រាប់ថាខ្ញុំនៅតែស្រឡាញ់អ្នកម្ដាយរបស់ខ្ញុំខ្ញុំនៅតែនឹករលឹកខ្ញុំនៅតែរាប់អានដូចជាគាត់នៅរស់ហើយបានគេដាក់ខួប6ឆ្នាំហ្នឹង ដោយឡែកដល់កិច្ចការដែលត្រូវធ្វើជាកិច្ចនៃតេកិណានុបទានអនុថែលើកឡើងហ្នឹងណាកិច្ចដែលត្រូវធ្វើជាតេកិណានុបទាននេះទេប៉ុន្តែ6ឆ្នាំគ្រាន់តែជាទីតាំងនៃការនឹករលឹកហើយចុះតេកិណានុបទានតែគេធ្វើដូចម្ដេចខ្លះទៅអនុថែសូមវិសាជនី ធ្វើត្រូវបានបានធ្វើខុសអត់បានធ្វើត្រូវប្រកបដោយអង្គ3គុណម្ចាស់សូមជ្រាប អូតេកិណានុបទានធ្វើត្រូវបានធ្វើមិនត្រូវមិនបានហើយធ្វើត្រូវប្រកបដោយអង្គ3ចុះអង្គ3នៃតេកិណានុបទាននឹងមានអ្វីខ្លះហើយគេធ្វើដូចម្ដេចខ្លះសូមវិសាជនី ទី1ម្ចាស់បុណ្យទាំងអស់គ្នាត្រូវចូលមកសមាទានសិលសូមឲ្យកាន់សិលមួយយប់មួយថ្ងៃនឹងសិនបើមិនបានមួយយប់មួយថ្ងៃទេសូមមកពេលពេលវេប្រគេននឹងសមាទានសិល5ទាំងអស់គ្នាសិនហើយចូលប្រគេនផ្ទាល់ដៃនេះទី1គេហៅថាបូជនីយសម្បទាដល់ព្រមដល់បុគ្គលគួរបូជាជូនយាយជូនតាជូនអាចារ្យប្រគេនប្រសង់សង្ឃាមេសុបតិតិតា ទី2ជូនឲ្យទាយិកាណាំងឧទ្ទិសសេនៈស្គាល់ឈ្មោះដូនតាមេដាបេដាឈ្មោះអីខ្សឹកខ្សៀវហៅឈ្មោះគាត់ឲ្យគាត់មកទទួលទី3បេតាណាំងអនុមោទនេនៈពេលដែលអ្នកនងដឹងគេហៅហើយគេហៅឈ្មោះអញហើយគាត់មានសិទ្ធិទទួលបានគាត់អាចមកយកបានបើសិនជាគាត់មិនដឹងទេបានអាចារ្យគាត់ជួយសូត្រយ៉ាងកេញអ៊ីមនីយេទេវតាមានពាក្យថាទេវាគាត់ខ្វាននិវេទយងជាដើមឲ្យទេវតានាំតំណែងទៅប្តឹងប្រាប់ដល់គាត់គាត់ទទួលបានដូចគ្នាបានមុននឹងវេគេឲ្យអញ្ជើញទេវតានិយាយអញ្ចឹងញោមធ្វើដំណើរតាមផ្លូវដែលប្រទះរោងបនធំធំដែរអត់ញោមហើយប្រទះដែរដែលចូលហូបបាយដែរអត់មិនចូលបើគេមិនហៅយើងផងអាហ្នឹងអញ្ចឹងដែរយើងធ្វើបន់ធ្វើរោងប៉ុណ្ណាក៏ដោយយើងមិនហៅរកគេគេអត់ហ៊ានមកទេណាញោមអញ្ចឹងតើតែយើងហៅឈ្មោះនេះឈ្មោះនេះឈ្មោះនេះមកទទួលមកតែប្រកាសអថាអូអញមានឈ្មោះគេហៅដែរអាហ្នឹងដូចគេយកអំណោយមកចែកអញ្ចឹងណាគេប្រកាសអំណោយហោអំណោយនេះត្រូវបានអ្នកដែលត្រូវបានអំណោយឈ្មោះនេះមួយឈ្មោះនេះមួយឈ្មោះនេះមួយឈ្មោះលោកខាងនេះដល់ខាងនោះអត់មានអញ្ចឹងទៅខាងនេះគេថាអើអញមានឈ្មោះគេដែរសប្បាយរីករាយដល់ខាងនោះអត់មានគេធ្វើមុខកញ្ញើរៀងណាយ៉ាងណាមិញដូនតាយើងអញ្ចឹងដែរបើយើងហៅឲ្យចំឈ្មោះគាត់ដែលយើងចង់ជូនទៅគាត់ឈ្មោះអីខ្លះគាត់ដឹងថាគេហៅអញហើយគេធ្វើបន់នេះអញគាត់ត្រេកអរអានឹងទទួលបានហើយបើវគ្គឧទ្ទិសវគ្គប្រគេនហើយហៅមួយបាត់មួយហៅមួយបាត់មួយប្រសងនឹងអាចារ្យជួនកាលចេះតែគម្រប់តាមកម្មវិធីបន់គេទៅហៅមួយមកបានបងបាត់ឲ្យប្អូនបានកូនបាត់ឲ្យម៉ែបានម៉ែបាត់ឲ្យកូនបានប្អូនបាត់បងអាបងទៅតាមអាប្អូនបាត់ឲ្យទាំងពីរទៅមកដល់ស្ដីឲ្យអាចារ្យយីហៅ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 យកអាចារ្យឯងមកជំនួសមុខជំនួសមាត់ខ្ញុំឯងខ្ញុំនោះស្អែកដំលោកជំទាវភ្ញៀវខ្ញុំខ្ញុំអាឡ័យទទួលភ្ញៀវខ្ញុំអាចារ្យឯងធ្វើជំនួសទៅអឺបានបានអញ្ជើញបានមកខ្សឹបតនិគុណអើយតាមើលទៅគេមិនសូវខ្វល់ខ្វាយរឿងបន់ទៀនប្រមាណហ្នឹងគេទៅបញ្ញាប់ភ្ញៀវគេអានិច្ចាពីវាមកឆាន់ទៅអង្គទៅវត្តទៅវាគុណមានភេទជ្ជៈអីដែរណាសុំតែអត់ផងអាត្មាមកអង្គុយមកព្រឹកហ្នឹងគឺអត់តមានប្រគេនដែរអត់ដូចគ្នាកណាមកសូត្រធម៌តាំងពីព្រលឹមតែមកកំប៉ុងគេមិនឲ្យឯងផងយូរមិញឮគេថាគេកាច់100កំប៉ុងឯងអត់ទៅទេអត់ឲ្យឯងសោះតែបើអញ្ចឹងហើយមើលទៅគេមិនសូវយកចិត្តទុកដាក់ពីរឿងប៉ុននឹងប្រមាណនេះមកលោះហើយកុំឲ្យខកម៉ោងលោកអាចារ្យចេះណាគម្រប់កិច្ចទេបាទទៀនបាទអញ្ជើញបាទខ្សិតលោកទៅដូចគាត់សង្ខេបសង្ខេបទៅឥឡូវគេមិនសូវយកចិត្តទុកដាក់អញ្ចឹងអាប៉ុនបែបហ្នឹងគេហៅថាឆ្ងាញ់តែមាត់អ្នកនៅរស់ទេអស់ទៅលុយទេប៉ុន្តែអត់សូវបានដល់អ្នកស្លាប់ទេបើជ្រុលតែធ្វើហើយជ្រុលតែចំណាយលុយហើយចំណាយមួយថ្ងៃទៅហ្មងទៅចំណាយមួយព្រឹកទៅហ្មងទៅដើម្បីចូលមកវេចូលមកប្រគិនឲ្យបានផ្ទាល់ដៃទៅហើយចាំផុតពីនឹងទៅលោកទៅវត្តអស់ហើយទៅជប់លៀងឯណាទៅទៅណោះញោមណោះធ្វើមិនទៅទៅសំខាន់អាពេលហ្នឹងឲ្យបានមកសិនដើម្បីកុំឲ្យធ្វើបន់អស់លុយហើយអត់បានដល់ម៉ែឪវាមានណាញោមពំពិសាហើយធ្វើមុនគេធ្វើមកសន្ធឹកហើយក៏ស្រាប់តែប្រែតនៅតែមកស្រែកយំទៀតទៅសួរព្រះថាព្រះអង្គសំឡេងអីមកយំហ្នឹងដូចខ្មោចឡងពុទ្ធថាញាតិរបស់ព្រះអង្គអត់ចំណីអាហារគ្នាចង់ទៅកើតជាមនុស្សទេវតាចង់បានចំណីអាហារប៉ុន្តែអត់មានញាតិណាធ្វើបុណ្យឲ្យគ្នាដឹងថាព្រះអង្គជាញាតិគ្នាមករកឲ្យព្រះអង្គជួយព្រះអង្គធ្វើបុណ្យឲ្យផងទៅពឹងពិសាថាធ្វើមកកណ្ដោហើយមិនក៏មិនយកទៅបានពុទ្ធថាមហារាជធ្វើមែនប៉ុន្តែមហារាជអត់បានចូលប្រគេនអត់បានចូលឧទ្ទិសឲ្យគេម្ល៉េះឲ្យគេអត់ហ៊ានមានសិទ្ធិយកទេចឹងអត់ដដែលបានពឹងពិសាយល់ត្រឡប់ទៅវិញចូលទៅធ្វើខ្លួនឯងប្រគេនខ្លួនឯងឧទ្ទិសខ្លួនឯងបានញាតិទាំងនឹងទទួលបានទៅកើតជាមនុស្សទេវតាឲ្យព្រោងព្រាតទៅព្រះអង្គក៏ផុតតាមនមោទនាទៅរោកតសោតដែលប្រសងយកមកសូត្រតាមទលសពថ្ងៃនឹងមកណាយកមើលគេណាវាមានរឿងក្រៅពីនឹងទៀតអត់ពីពំពិសាទៅអាជីតត្រូវឡើងសោរាជស្រាប់តែមានមនុស្សចម្លែកមកបង្ហាញខ្លួនឲ្យឃើញនៅក្នុងវាំងអាជីតត្រូវសួរថាណែលោកអ្នកបួសលោកឯងទៅណា ទេខ្ញុំមិនមែនជាអ្នកបួសទេអើចុះស្អីខ្ញុំនឹងប្រែតហ่ะប្រែតនឹងស្អីជាកំណើតព្រលឹងនៅលើដីនេះដែរខ្ញុំជាតិមុនជាសេដ្ឋីខ្ញុំស្លាប់ចោលទ្រព្យសម្បត្តិខ្ញុំមកអស់មកកើតជាប្រែតនៅលើដីនេះខ្ញុំអត់ចំណីអាហារខ្ញុំដើររកកូនខ្ញុំបើកាលណាជួបកូនខ្ញុំកូនខ្ញុំគេធ្វើបុណ្យឲ្យខ្ញុំខ្ញុំនឹងបានចំណីអាហារបរិភោគខ្ញុំនឹងអាចចេញរួចពីកំណើតនេះព្រោះទ្រព្យសម្បត្តិខ្ញុំជាចូលសេដ្ឋីនៅលើកូនទាំងអស់អើហើយចុះរកកូននឹងឃើញហើយនៅរកអត់ឃើញទេកូនគេដូរផ្ទះបាត់ហើយគេលែងនៅនឹងហើយឮតំណែងថាគេទៅនៅស្រុកអន្តកវិនតនគរអញ្ចឹងលោកគិតតែមិនទៀតខ្ញុំត្រូវទៅរកកូនទៀតព្រោះទ្រព្យខ្ញុំនៅលើកូនទាំងអស់បើខ្ញុំមិនទៅទេមិនដឹងថានរណាជួយខ្ញុំបានទេអឺលោកទៅចុះទៅរកកូនទៅរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវលោកត្រឡប់មកប្រាប់ខ្ញុំម្ដងទៀតព្រោះខ្ញុំចង់ដឹងខ្ញុំចង់សួរខ្ញុំមានសំណួរច្រើនបាត់សមោលពីនឹងទៅប្រែតនោះដើរលិចវាលចូលព្រៃលិចព្រៃចូលវាលខ្ញុំដើរទៅររកកូនមិនឃើញសោះដើររកតាមវត្តក្រែងលោកកូនអញមកវត្តរកតាមវត្តមិនឃើញដើររកតាមរោងបុណ្យដើររកតាមរោងបុណ្យយូរយូរស្រាប់តែមានរោងបុណ្យមួយធំណាស់ហើយផ្ទះគេថ្មីស្រាប់តែមើលចុះមើលឡើងអឺកូនខ្ញុំតើកូនខ្ញុំធ្វើបុណ្យកូនខ្ញុំមានផ្ទះធំកូនខ្ញុំមានភ្ញៀវរាប់ពាន់នាក់និយាយពីអូយអប្រែតដូនតាប្រមាណហៅគ្នាមកទាំងអស់ចាំទទួលផលកូនយើងចៅយើងគេធ្វើបុណ្យហើយមានអីស្រាប់តែភ្ញៀវគេហូបបាយឆ្អែតគេឡើងទៅផ្ទះម្ដងមួយម្ដងមួយម្ដងមួយអស់អាលីងខ្មោចឪពុកម្ដាយខ្មោចដូនតាអង្គុយយំដដែលហាហាមិនបានជាយំគេគេធ្វើបុណ្យឲ្យឯងគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេនោះដូច្នេះហើយគេគ្មានបានចូលវេដាបាំងស្គលទិសកសលអីទៅទេឥឡូវគេទៅអស់ហើយយំរៀបរាប់ពីការកំសត់ត្រឡប់ទៅវិញទាំងពោះទៅទេកូនគេដូរសាសនាផ្សេងបាត់ទៅហើយញោមហើយចុះក្រែងគេធ្វើបុណ្យណាគេជប់លៀងទេគេឆ្ងាញ់មាត់តែគ្នាគេគេគ្មានបានឧទ្ទិសអីឲ្យឪពុកម្ដាយអីមួយម៉ាត់ម្ល៉េះហើយឪពុកម្ដាយទៅវិញពោះទៅទេបានទៅបង្ហាញខ្លួនដល់អាជីពសត្រូវនោះនៅក្នុងបៃដកពាក្យ56ណាញោមអាជីពត្រូវអាណិតណាស់អើមានប្រែតអាណាថាកូនខ្លះមិនធ្វើបុណ្យឲ្យអញ្ចឹងដែរបើអញ្ចឹងស្ដេចនឹងរៀបចំធ្វើបុណ្យឧទ្ទិសឲ្យទៅព្រមទាំងឧទ្ទិសឲ្យអតីតយុទ្ធជនយុទ្ធនារីពលិសទាហានដែលបូជាពលិជីវិតអីសពបែបយ៉ាងទាំងអស់ឲ្យទទួលផលទៅញាតិទាំងនោះរួចពីកំណើតប្រែតទៅកើតជាមនុស្សទេវតាឲ្យព្រោងព្រាតដោយសារអ្នកដតីគេធ្វើចុះបើសង្ឃឹមកូនខ្លួនឯងតទេកូនធ្វើបុណ្យអស់មួយសន្ធឹកឆ្ងាញ់តែមាត់អ្នកនៅរស់ខ្មោចម៉ែឪអត់ទទួលបានសោះញោមមើលឃើញដែរអានឹងហើយគេហៅថាធ្វើខុសអញ្ចឹងហើយបានជាគេកុំឲ្យខុសគេតែងតែនិមន្តប្រសងមកទេសនាយកអាចារ្យមកនាំវេដាបើកូនមិនចេះឧទ្ទិសចាំថាតាមអាចារ្យពេលអាចារ្យវេណាញោមណាហើយបើអាចារ្យវេឲ្យអត់ថាតាមដដែលមិនបាច់វេអីទេនាំយូរអញ្ចឹងគេវេហ្នឹងមកពីយើងវាមិនចេះឧទ្ទិសបានគេឲ្យយើងថាតាមនឹងឯងអាហ្នឹងពេលតក្កណានុប្រទានតែ5នាទីឬ10នាទីប៉ុណ្ណឹងទេតែហើយប៉ុណ្ណឹងទៅញោមផុតទៅញោមអត់ភ័យទេប៉ុនហ្នឹងបានដល់ម៉ែឪហើយញោមទៅជប់លៀងឯណាទៅទៅលេងអីហើយសំខាន់ពេលនោះសុំធ្វើឲ្យស្អាតបរិសុទ្ធសិនទៅបានបានដល់មេត្តាបិតាណាញោមណានេះតក្កណានុប្រទានណាប្រគុណម្ចាស់ហើយចំណែកញោមនៅរស់រានមានជីវិតនេះគេចម្រើនបជនជូនគាត់ប្រកបទៅដោយកម្ម3មួយគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តនេះឲ្យគាត់សមាទានសិលគាត់ខ្លាយជាកូនចៅព្រះខ្មោចព្រាយអាមនុស្សដែលបៀតបៀនគាត់គេដូរចិត្តគេលែងបៀតបៀនហើយកាលពីគាត់រស់ស៊ីចិញ្ចឹមកូនមកអ្នកខ្លះរស់ស៊ីកេងកឹបលឹកខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកចាប់មកកាក់មកសេនលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃយកលុយមកចិញ្ចឹមកូនក្រែងអាសត្វទាំងនោះវាតាមមកសងសឹកគំនុំគុំគួនអីឥឡូវឲ្យវាអនុមោទនាបុណ្យទៅម៉ែឪយើងគាត់ចូលកាន់សិលហើយគាត់លែងធ្វើបាបទៀតហើយគេក៏អនុមោទនាបុណ្យគេទុកអាយុឲ្យគាត់រស់តទៀតនេះគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់និមន្តប្រសង់មកចម្រើនព្រះបរិត្តហ៎មួយទៀតគេហៅថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់កូនចៅជូនគ្រឿងបច្ច័យ4ទៅគាត់និងស្រោចទឹកជូនគាត់កូនចៅរស់ដោយសារបច្ច័យ4គាត់ឥឡូវយើងជូនគាត់គាត់ធ្លាប់ងូតទឹកដោះឲ្យយើងឥឡូវយើងងូតទឹកឲ្យគាត់វិញហើយសុំខមាទោសពាក្យតូចពាក្យធំមាត់តូចមាត់ធំកុំឲ្យជាប់កម្មពៀយើងប្រើគាត់អីអីយ៉ាងណាគាត់ក៏អត់ទោសឲ្យយើងអើកូនអើយម៉ែឪមិនឲ្យកូនមានកម្មមានពៀទេឲ្យកូនរស់ស៊ីមានបានសុខសប្បាយយើងរួចកម្មពៀណាយ៉ាងណាអ្នកខ្លះប្រើម៉ែប្រើឪមើលកូនមើលចៅមើលផ្ទះមើលសំបែងអីសពបែបយ៉ាងមកដូច្នេះហើយបានគេឲ្យធ្វើជីវិតមហកិច្ចជីវិតមហកម្មជូនរបស់របរទៅគាត់នឹងសុំទោសគាត់គាត់អត់ទោសឲ្យយើងគាត់ក៏អាយុវែងខ្ញុំកណាដាក់លក្ខខណ្ឌទៅវិញពី3លក្ខខណ្ឌទី1គឺថាសូមឲ្យប្រគុណម្ចាស់សួរតកន្លែងណាខ្ញុំកណាចេះបានហើយហើយអាកន្លែងណាខ្ញុំកណាមិនចេះកុំសួរតែហ៊ានតែសួរអានឹងខុសលក្ខខណ្ឌហើយអាកន្លែងដែលចេះនឹងទៀតបើខ្ញុំកណាឆ្លើយទៅលើសសូមកាត់ច្រាប់ចេះ មានពីរប្រភពទី1ចេញពីខ្ញុំកណាផ្ទាល់និងទី2ចេញពីញាតិញោមផងមកវិញមកกระដាស់ធំដឹងតែប្រហែលសំណួរទេអញ្ចឹងសំណួរមានច្រើនសូមអនុភេត្រៀមចាំស្ដាប់សំណួរហើយនឹងឆ្លើយនៅក្នុងកម្មវិធីនេះដូចតទៅសូមអនុមោទនា នុថេរៈមនាលអនុថេដោយមានសេរីសួស្តីថ្វីមាត់វោហាសាស័ព្ទស្ដាប់ទៅពីរោះពិសាជ្រះថ្លាក្រៃលែងធ្វើឲ្យញាតិញោមលើកដៃញញឹមមើលទៅទឹកមុខនឹងគឺថារលោងស្រស់ស្រាយមែនទែនសំណួរទី1នឹងទម្លាក់ទៅហើយបុណ្យនេះខ្ញុំកណាមើលតាមប្រូក្រាមនេះគេដាក់ថាបុណ្យតក្កណានុបទានអញ្ចឹងចង់សួរថាបុណ្យតក្កណានុបទាននេះម្ចាស់ដើមទានប្រធានបុណ្យគាត់ធ្វើដើម្បីអ្វីដែរសូមអនុថេឆ្លើយ អត់ស្ដាប់អាចារ្យសន្តរកថាពីខាងដើមមកទេយ៉ាងបុណ្យតក្ខិណានុបទានម្ចាស់បុណ្យគេធ្វើដើម្បីអ្វីដែរបពិតព្រះមហាថែដ៏សាងភ្នោះបួសមិនសឹកររាល់ជាតិដ៏ចម្រើនបុណ្យតក្ខិណានុបទានម្ចាស់បុណ្យធ្វើនេះដើម្បីឧទ្ទិសកុសលជូនទៅដល់អ្នកស្លាប់ឧបមាដូចថាញោមញាតិឪពុកម្ដាយស្លាប់ទៅគេធ្វើឧទ្ទិសជូនទៅឬក៏ឧបមាថាគ្រាន់តែឧបមាទេមិនមែនទេណាប្រសង់គុណម្ចាស់បច្ចៅអធិការភ្នំសបុកអីចឹងលោកសកុតអីទៅចឹងណាគេក៏ធ្វើឧទ្ទិសប្រគេនទៅអានោះហើយគេហៅថាតក្ខិណានុបទានសូមជ្រាប សាធុសាធុសាធុលើកទី1សាធុ3ដងខ្ញុំកណាស្ដាប់ពាក្យពេចឆ្លើយបាញ់មិញថាគេធ្វើឧទ្ទិសទៅដល់អ្នកស្លាប់មានអាពាក្យទៅនេះតើអ្នកស្លាប់នឹងគាត់ទៅណាសូមនិមន្តឆ្លើយ ចុះបើចង់ដឹងអ្នកស្លាប់នឹងស្លាប់ទៅឯណាមិនក៏មិនស្លាប់ទៅតាមមើលអ្នកស្លាប់នោះគាត់ស្លាប់ហើយគាត់ទៅកើតកន្លែងដែលគាត់កើតសូមជ្រាប ឮពាក្យថ្មីមួយទៀតកើតទៀតហ่ะកើតនឹងកើតស្លាប់ហើយកើតទៀតឬក៏មិនកើតទៀតទេសូមនិមន្តឆ្លើយ មនុស្សយើងវាមានពីរបែបមានកើតទៀតខ្លះមិនកើតទៀតខ្លះសូមជ្រាប អូចាប់ផ្ដើមណាមានកើតទៀតខ្លះមិនកើតទៀតខ្លះអាខ្លះហ្នឹងអាម៉េចទៅអនុថេសូមឆ្លើយ អាខ្លះហ្នឹងមានចំនួនច្រើនគេខ្ជិលរាប់គេថាខ្លះទៅដូចគេនិយាយថាអង្គខ្លះមកពីភ្នំសបុកគ្មានយកកលានមកអញ្ចឹងទៅគេមិនថាអង្គណាមួយអង្គខ្លះអញ្ចឹងទៅណាសូមជ្រាប អត់ជ្រាបទេអត់ជ្រាបទេដោយសារចម្លើយអនុថេជាអ្នកលើកឡើងថាមានខ្លះហ្នឹងមានពីរកើតទៀតខ្លះមិនកើតទៀតខ្លះសូមបញ្ជាក់ក្នុងន័យពធមកមើលអនុថេសូមនិមន្តឆ្លើយ ចង់ដឹងថាអ្នកណាខ្លះដែលកើតហើយអ្នកដែលមិនកើតនោះជាអ្នកណាអញ្ចឹងណា ណា ក៏ចង់គិតសួរឲ្យចំរឿងគេខ្លះនោះស្អីគេប្រគុណជាអង្គម្ចាស់ដែលទេវតាថែអាសាឲ្យសាងភ្នោះបួសមិនខ្ចីសឹករល់រាល់ជាតិដ៏ចម្រើនហើយបទជនយើងផ្សេងស្លាប់ទៅនៅកើតរីឯព្រះអរហន្តលោកអត់កើតទេអញ្ចឹងបានជាទិដ្ឋិពីរសាសតទិដ្ឋិនិងឧឆេតទិដ្ឋិដែលគេប្រកាន់ថាទេមកពួកថាសត្វទៅស្លាប់ទៅទៀងតែកើតទៀតពពុទ្ធថាខុសមកពួកទៀតថាអត់ទេមនុស្សទៅសត្វទៅស្លាប់ទៅលែងកើតទៀតដែរពពុទ្ធថាខុសអត់ដែរហើយចុះអាកើតទៀតក៏ខុសអាមិនកើតទៀតក៏ខុសចុះអាមិនដែលត្រូវដែលត្រូវនោះវាមិនមែនទាំងអស់គ្នាមានកើតទៀតខ្លះហើយក៏អ្នកខ្លះអត់កើតទេចុះអ្នកណាដែលមិនកើតព្រះពុទ្ធជាម្ចាស់ព្រះអរហន្តព្រះអនន្តព្រះសិរីបុត្រព្រះមោគលានឲ្យតែព្រះអរហន្តអស់កិលេសលោកលែងកើតទៀតហើយគេហៅថាការស្លាប់របស់លោកនោះសមុឆេតមរណៈគឺបរិនិព្វានអញ្ចឹងមិនបាច់ផ្អើលភ្ញាក់ថាព្រះផុសឯនេះព្រះផុសឯនោះមកជួយសាសនាគ្មានទេព្រះអរហន្តទៅលោកសគត់ហើយលោកអត់កើតទេរងចាំព្រះជំនាន់ក្រោយទៅចុះដូច្នេះហើយព្រះអរហន្តលោកអស់កិលេសនាំឲ្យកើតអស់ពូជនាំឲ្យកើតដែរឯចំណែកបទជនយើងនេះនៅកើតទៀតព្រោះមានពូជនាំឲ្យកើតសូមនិមន្តជ្រាប សាធុស្ដាប់បានយល់ចូលចិត្តត្រង់តែថាកើតទៀតខ្លះមិនកើតទៀតខ្លះហ្នឹងឥឡូវអត់ឆ្ងល់ទេសម្រាប់ព្រះអរហន្តគឺមិនកើតទៀតទេអញ្ចឹងខ្ញុំកណាឆ្ងល់តែស្លាប់ហើយកើតទៀតណាហើយឮពាក្យមួយទៀតថ្មីដែលអនុថេឆ្លើយថាពូជកើតហ្នឹងដោយសារមានពូជនាំឲ្យកើតតើពូជហ្នឹងពូជអីទៅពូជសណ្ដែកពូជស្រូវឬក៏ពូជយ៉ាងម៉េចអនុថេសូមនិមន្តឆ្លើយ ពូជមនុស្សសូមទានជ្រាប ពូជមនុស្សពូជមនុស្សហ្នឹងយ៉ាងម៉េចទៅសូមឆ្លើយ ពូជមនុស្សនឹងកើតមកមនុស្សនឹងមានទៅកើតទៅជ្រូកអីពូជក្នុងទីនេះបាលីថាកម្មំពីជាងកម្មជាពូជ បទជនយើងមិនតន់អស់កិលេសទេ នៅមានអវិជ្ជាតណ្ហាឧបាទានកម្មអញ្ចឹងយើងមិនតន់និព្វានទេកុំអាលថាអូតែស្លាប់ទៅមិនកើតទៀតទេអូកុំសង្ឃឹមមកជាពាក់លុយគេមិនតន់សងផងនោះបាទដូច្នេះហើយអាកម្មហ្នឹងវានៅទីឲ្យជាពាក់នៅកើតទៀតទេញោមកម្មដែលវាទាញឲ្យកើតនឹងវាមានពីរខាងល្អក៏មានខាងអាក្រក់ក៏មានដូចបាលីគេថាកម្មੰសតិវិភជតិយៈតិទាំងហីណបណៃតតាយៈកម្មល្អនិងអាក្រក់វាចាត់ចែងបែងចែកសត្វឲ្យកើតមកថ្លៃថ្នូរនិងថោកទាបបែងយ៉ាងម៉េចនិយាយផ្លូវអាក្រក់អ្នកខ្លះជាពាក់លុយគេអត់តន់សងដបងថាក្រទៅខ្ចីគេដល់ខ្ចីបានមកហើយនឹកឃើញថាឲ្យតែមានចាំសងគេដល់តែមានលុយនឹកអញសងទៅអត់អីចាយចឹងកុំអាលសងហើយចឹងហើយបានមានលុយហើយមិនព្រមសងគេទេរត់កិច្ចវេះកិច្ចវេះមិនព្រមសងស្រាប់តែដល់ថ្ងៃស្លាប់ស្លាប់ព្រោះមនុស្សនឹងត្រូវតែកើតទៀតមកសងលុយគេយ៉ាងហើយខ្ញុំពង្រើគេមកអស់ជាតិលុយដែរអីមិនកាត់ក៏គេឲ្យយាមផ្ទះឲ្យគេដែរខ្ញុំគ្រាន់ព្រុសអីចឹងទៅហើយអ្នកខ្លះទៀតទៅជេរស្ដីដាក់បចោលដាក់ទំនាយឲ្យគេគេមិនទទួលត្រូវតែកើតមកទទួលខ្លួនឯងហើយអ្នកខ្លះទៀតទៅវាយគេរត់អមនុស្សនឹងក៏ត្រូវកើតទៀតមកឲ្យគេវាយវិញណាខ្ញុំណាអ្នកខ្លះទៅអាងខ្លួនមានអាងខ្លួនក្រាន់បើស្ដីជេរថាឲ្យគេអាថោកអាអន់អីចឹងទៅអាល្ងិតអាល្ងងទៅអីចឹងទៅមើលងាយគេត្រូវតែកើតមកវិញទៅកោលថោកទៀតឲ្យគេមើលងាយវិញចេះហើយអ្នកដែលវាយគេកើតមកឲ្យគេវាយវិញអ្នកសម្លាប់គេរត់ត្រូវតែកើតមកឲ្យគេសម្លាប់វិញចឹងដែរអានេះខាងអាក្រក់រីឯខាងល្អយាយខ្លះលួចប៉ុននឹងប្រាថ្នាឲ្យកើតមកមានរូបឆាប់លំពណ៌ឲ្យស្អាតដាច់គេជាងឲ្យស្អាតជាងតួកុនម៉ែមើមទៀតម្ល៉េះហើយគាត់ខំធ្វើប៉ុនទៅគាត់កើតមកស្អាតរបស់គាត់មែនចឹងទៅណាញោមដូចនាងអមាតន្តីស្រីដែលប្រុសប្រុសឃើញវែងគ្រាន់តែដាក់ជាពោប្រគេនលោកឲ្យប្រាថ្នាឃើញលោកលាកទៅស្អាតទៅស្អាតដោយអង្គនេះចឹងសូមឲ្យជាតិណាណាកើតមកមានរូបស្អាតប្រុសប្រុសណាឃើញឲ្យទប់ស្មារតីកុំឲ្យបានឲ្យវែងទាំងអស់ហើយសេចក្តីប្រាថ្នានាងនោះឆុតញោមកើតមកស្អាតមែនអាយុ8 10ប្រុសប្រុសឃើញវែងទាំងអស់បើថាកាត់ភូមិណាអ្នកភូមិហ្នឹងដាំបាយបើមិនខ្លោចឆាយហ្មងខ្ញុំអាឡ័យទៅហែកជាងផ្ទះតាមលោមមើលនាងស្លោភ្លេចបងបន្លែអស់ល្បីដល់ស្ដាច់ស្ដាច់ឲ្យអាមាតមកមើលស្អាតឯមែនអត់សេដ្ឋីរៀបបាយឲ្យអាមាតហូបកំពុងតែហូបបាយនាងនោះតែងខ្លួនឲ្យដើរចេញពីក្នុងបន្ទប់មកតែនតយតែនតយមកអាមាតដួសបាយញាត់ក្លៀកព្រាតអាខ្លះលុកដៃចូលក្លៀកអាខ្លះលុកដៃដាក់លើក្បាលអាខ្លះលុកដៃដាក់អញ្ជាងវិញវ័នអស់នាងនឹងចូលទៅវិញបាត់បានស្វាងអញមិញមិនអស់លេងឡងបានថាអូយស្អាតមិនធម្មតានាងនឹងបានជាប្រពន្ធមហាមាតស្អាតដូចគ្នាទៅនេះមកពីអ្នកជាប់ប្រាថ្នារឿងស្អាតអ្នកខ្លះប្រាថ្នាធ្វើបុណ្យឲ្យឡើងយុស័កធំដោយវិសាខាប្រាថ្នាឲ្យបានជាពុទ្ធបឋៈឲ្យកើតតនព្រះខ្លាយជាអ្នកពង្រើព្រះបានដូចចិត្តមែនហកជួនប្រកាសសេដ្ឋីប្រាថ្នាឲ្យមានទ្រព្យសម្បត្តិច្រើនកុំឲ្យចោលលួចបានស្រាប់តែគាត់កើតមកជាសេដ្ឋីមានទ្រព្យសម្បត្តិចោលលួចអត់បានមែនព្រោះមានអមនុស្សតែខ្សាទ្រព្យគាត់រីឯប្របាទច័ន្ទបញ្ជួតពីជាតិមុនគេប្រើឲ្យយកបាយទៅដាក់ចង្ហាន់លោករត់រត់រត់ខ្លាចដាច់ចង្ហាន់លោកស្រាប់តែទៅដល់ប្រាថ្នាថាជាតិក្រោយឲ្យមានកម្លាំងខ្លាំងរត់ឲ្យលឿនបើមានយានជំនិះសិតតែលឿនលឿនស្រាប់តែកើតមកបានជាស្ដេចបបាទច័ន្ទបញ្ជួតរត់លឿនណាស់ញោមឲ្យមានយានជំនិះសិតតែលឿនទៀតហើយបើសិនជាសម័យឥឡូវអីប្រហែលលំបូកនីរស់រយអីចឹងណាបើសិនជានៅទល់ឥឡូវប្រហែលជាបានសិតអត់ទៅនើបឡានណាណាញោមណាហើយដល់ពេលចុងបានជាអ្នកអភិធម្មថាយើងចង់វិលវល់ក្នុងភពវិលវត្តសង្សារនេះប៉ុនមិនបាច់ប្រាថ្នាទេតែប្រាថ្នាមិនងាយនឹកពីនេះវាចេះតែមកកើតវិញអញ្ចឹងណាអីចឹងអាហ្នឹងយើងបឋមជនវានៅនាំឲ្យកើតអញ្ចឹងឯងប្រគុណម្ចាស់រួចកលែងដែលសត្វទាំងអស់ហ្នឹងត្រូវកើតហ្នឹងមាន31ភូមិសូមនិមន្តជ្រាប សាធុសាធុកាឡោសិអនុថេរៈឆ្លាតអីឆ្លាតយ៉ាងនេះឥឡូវ4សំណួរហើយល្មមបោកបន្ទុកម្ដងហើយសំណួរទី1ខុសក៏ត្រូវញាតិញោមត្រូវសំណួរទី2កាន់តែត្រូវទៀតទី3មហាត្រូវទៀតទី4នេះគឺថាត្រូវធំធេងត្មងហើយបកែអីបកែយ៉ាងនេះអញ្ចឹងញាតិញោមដែលយកធ្វើជា idol ស្ដាប់គ្រប់តែពេលឬគ្រប់តែថ្ងៃហ្នឹងប្រកាសជាត្រឹមត្រូវហើយអញ្ចឹងសូមប្រកេន2លានបន្ទុកសិនគណាចាំឆ្លើយខុសចាំតវិញ សាធុសាធុអរប្រគុណណាស់ កណាអញ្ចឹងសួរតទៀតកណាអត់តាន់រួចទេណាអញ្ចឹងឃើញថាបុណ្យតក្កណានុប្រទាននេះគឺអ្នករស់ធ្វើឧទ្ទិសឲ្យអ្នកស្លាប់ផ្ញើទៅផ្ញើជាសហុយបុណ្យទៅផ្ញើផ្ញើនឹងខ្ញុំកណាឃើញថាសម័យសពថ្ងៃនេះឃើញតែគេផ្ញើលុយគេផ្ញើតាមធនាគារគេគេបាញ់លុយគេផ្ញើតាមវិញទ្រូម៉ានីអីជាដើមហើយគេផ្ញើបុណ្យនេះគេផ្ញើយ៉ាងម៉េចគេផ្ញើដូចដូចអញ្ចឹងដែរឬក៏យ៉ាងម៉េចសូមមនុស្សទេបញ្ជាក់ឲ្យញាតិញោមបានស្ដាប់សេចក្តីមកមើលសូមអារាធនានិមន្ត នៅវរៈបុណ្យធម្មនៅមុខគាត់ទៅផ្ញើគេផ្ញើធ្វើបុណ្យទក្ខិណានុបទានហ្នឹងគឺគេផ្ញើបុណ្យហ្នឹងទៅឲ្យអ្នកស្លាប់ហើយសពថ្ងៃវាមានវរៈបុណ្យធម្មមានអ៊ីម៉ានីទ្រូម៉ានីមានវិញគេមិនផ្ញើតាមវិញនោះទេខ្លាចនៅស្រុកខ្មោចអត់មានវិញបើកដូច្នេះគេមានវិធីមួយគឺធ្វើបុណ្យទក្ខិណានុបទានបើគេផ្ញើតាមវិញតាមអ៊ីម៉ានីទ្រូម៉ានីគេធ្វើបុណ្យទក្ខិណានុបទានហ្នឹងស្តៀងគ្នាដែរគេផ្ញើតាមផ្លែតហ្នឹងណាកូនចៅខ្លះថាអញសិលអីកាន់មួយផ្លែតអីអញគង់នៅល្ងាចហ្នឹងដាច់វិញដែរមិនបាច់សុំឯនាំរិទ្ធបាបវាមិនមែនទេគេចង់ឲ្យយើងពេលចូលប្រគេនហ្នឹងមានសិលអញ្ចឹងក្រោយពីយើងកាន់សិលសមាទានសិលរួចយើងអត់ទាន់ទៅណានៅអង្គុយនៅហ្នឹងសិលយើងទាំង5អត់ទាន់មានដាច់សិលណាមួយទេណាញោមអញ្ចឹងចូលប្រគេនពេលហ្នឹងស្អាតបរិសុទ្ធបានបុណ្យណាឃើញណាហើយដល់យើងឧទ្ទិសរួចហើយទៅអាហ្នឹងយើងទៅណាទៅទៅវាចប់រឿងហើយណាញោមហើយដល់ឲ្យយើងឧទ្ទិសយើងអត់ចេះឧទ្ទិសទៀតបានអាចារ្យគេបង្កើតបល័យវេថាមួយម៉ាត់មួយម៉ាត់ឲ្យយើងថាតាមហើយដែលវាខុសខុសតាណាខុសត្រង់អាកូនចៅអត់ថាតាមនឹងតម្រងអាចារ្យខំវេថាទៅកូនចៅអង្គុយតែថ្មឹងជួនកាលបានអាទូរស័ព្ទហ្នឹងអាឡ័យទូរស័ព្ទមួយម្នាក់អាឡ័យទៅថតមុខគ្នាទៅវិញទៅមកទៅវិញទៅមកហ្នឹងឃើញបែរមកលោកលោកខំតែរៀបរឹកគេថតឯងហើយតាមពិតគេ selfie យកមុខគេសោះមកដូច្នេះគ្មានទៅយកចិត្តទុកដាក់រឿងវេរឿងឧទ្ទិសអីអានោះហើយដែលគេហៅថាខុសណាញោមណាធ្វើបុណ្យហើយអត់បានដល់ម៉ែដល់ឪបើអញ្ចឹងសុំដាក់កាយដាក់ចិត្តប្រហែល5នាទី10នាទីពេលឧទ្ទិសពេលប្រគេននោះកុំអាលគិតអីគិតតែមាត់ភាវនារឹកនឹករកឈ្មោះដូនតាយើងទៅអានឹងបានហើយហើយបើយើងធ្វើខុសពីនឹងដូចពំពិសាធ្វើសម័យព្រះអស់លុយមកកណោហើយនៅតែប្រែតនៅយំទៀតឬដូចខ្មោចលងទៅសួរព្រះបើសំឡេងអីគេមកយំប្រពុតថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារមកឲ្យព្រះអង្គជួយតែព្រះអង្គធ្វើបុណ្យទៅគ្នាបានទទួលនឹងទៅកើតជាមនុស្សទេវតាហើយពំពិសាថាធ្វើហើយធ្វើមកកណោមិនក៏មិនទទួលទៅបានប្រពុតថាមហារាជធ្វើមែនប៉ុន្តែមហារាជអត់បានចូលឧទ្ទិសអត់បានចូលប្រគេនបុណ្យនឹងឆ្ងាញ់ទៅមាត់អ្នកនៅរស់អត់បានដល់អ្នកស្លាប់នងទេណាញោមណាណឃើញដែរបានពំពិសាដឹងអញ្ចឹងបានចូលទៅធ្វើលើកក្រោយចូលឧទ្ទិសចូលប្រគេនខ្លួនឯងព្រះអង្គគាត់តានមោទនាតរោគាត់ទៅសូត្រទៅបានដល់ញាតិទាំងនោះទៅកើតជាមនុស្សទេវតាឲ្យព្រមព្រានណាញោមមើលវាមិនខុសអីញោមទៅដាំស្លដាក់កដាលផ្លូវនោះដាក់រូងឲ្យពេញនោះដាក់មហូបមហាពេញនោះគេជិះហួសគេទៅហួសគេមកហួសគេមានណាគេហូបវាយើងអត់ហៅគេមិនអញ្ចឹងយ៉ាងណាមិញយើងធ្វើបុណ្យអត់បានឧទ្ទិសឲ្យអ្នកស្លាប់ទៅក៏គាត់អត់ហ៊ានហូបដែរណាញោមណានេះរឿងជាផោះតាំងពំពិសាមួយជាអាចហើយសម័យព្រះធ្វើបុណ្យអត់បានចូលឧទ្ទិសអត់បានចូលប្រគេនអត់បានដល់ញាតិទេប្រគុណម្ចាស់អញ្ចឹងហើយបានខ្ញុំកណាលើកឡើងថានេះជាផោះតាំងធ្វើបុណ្យតលប្រកបដោយអង្គ3ហ្នឹងណាប្រគុណជាអង្គម្ចាស់ដែលមានប្រភពភោផង់ភៈមូលកឡងដូចប្រច័នពេញវងថ្ងៃ12រោចសូមជ្រាប សាធុសាធុកាឡោសិអនុថេរៈឆ្លាតអីឆ្លាតយ៉ាងនេះញាតិញោមហើយមិញនេះខ្ញុំកណាបានស្ដាប់ទៅថាពីរោះជាមួយញាតិញោមញាតិញោមភ្លេចទុកកង្វល់អស់ហើយស្ដាប់បាញ់មិញនេះញាតិញោមជាពុទ្ធបរិស័ទទាំងឡាយឥឡូវនេះញាតិញោមសំពះនឹងស្អាតហើយណាញាតិញោមបើថាចុងដៃអាចទម្លាក់ដៃហើយសម្រួលខ្នងឲ្យត្រង់ស្ដាប់ពធក៏បានដែរមើលទៅសមរម្យហើយដៃនឹងតែថាយើងស្ដាប់មិញដូចជាងកន្លះម៉ោងហ្នឹងញោមណាអញ្ចឹងសំណួរនៅមានច្រើនទៀតអញ្ចឹងត្រៀមកម្លាំងត្រៀមធម៌ពលចាំស្ដាប់ឲ្យហើយបាញ់មិញនេះខ្ញុំកណាលឹះអនុថេរៈបានបបួលញាតិញោមជិះនាវាហើយញាតិញោមទៅច្រើនណាស់បាញ់មិញណាកណាសុំសួរថាតើនាវានឹងនៅឯណា នេះញោមញាតមកធ្វើធម៌ធ្វើអារសាសិលនេះគេហៅថាដើរតាមនាវាត្រៃលក្ខហើយប្រគុណម្ចាស់ហើយអ្នកដែលមិនមកទេចូលចិត្តបរោះម៉ូតូវ៉ៅទៅវ៉ៅទៅលិចទៅកើតទៅអានឹងមានលោកតាមមួយអង្គលោកថាស្នូយាយយាយទៅធ្វើប៉ុនជីអាគោយន្តឮតែប៉ុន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 ដល់តែក្មេងវាបរោះម៉ូតូឮតែប្រែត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 អាហ្នឹងវាចឹងជួនកាលទៅអ្នកខ្លះគេមិនមករកប៉ុនមករកធររកអាទេគេអាឡ័យទៅដើរលេងហឺហានោះអាហ្នឹងគេហៅថានាវាត្រៃលក្ខសូមនាវាត្រៃលោកសូមនិមន្តជ្រាប ហើយជាងណាអ្នកធ្វើនាវានឹងសូមឆ្លើយ កម្មកម្មអ្នកចាត់ចែងសូមនិមន្តជ្រាប អូ អវិជ្ជាជាមេជាងអវិជ្ជាតលកាច់កាច់ឆ្អឹងជនីបំបាក់ដូចប្រពុតទៅហើយយើងកាច់មិនតាន់បានសូមតែជិះជិះសិន អញ្ចឹងដឹងទាំងជាងឥឡូវស្គាល់ហើយណាទាំងជាងនាវាទាំងអ្នកធ្វើនាវាមិញតែចង់សួរតម្លៃប្រមាណទេណាតែគេអនុថេមិនឆ្លើយកណាឥឡូវនេះខ្ញុំកណាបានជ្រាបហើយញាតិញោមជាពុទ្ធបរិស័ទទាំងឡាយក៏បានជ្រាបហើយដែរអំពីរឿងនាវាត្រៃលោកត្រៃលក្ខនិងធម៌វិន័យច្រើនណាស់ដែលអនុថេបានលើកមកនេះតាំងពីវិន័យប្រសូតអភិធម្មប្រជុំចុះអស់ហើយឆ្លើយបាញ់មិញនេះញាតិញោមគ្រាន់តែលោកឆ្លើយជាសម្រាយរំពាយសេចក្តីសម្រាប់ពុទ្ធបរិស័ទយើងស្ដាប់ទៅស្រួលងាយយល់ស្ដាប់បានកើតសទ្ធាជ្រះថ្លាតែតាមពិតមានទាំងអស់ហ្នឹងទាំងវិន័យទាំងប្រសូតទាំងអភិធម្មប្រជុំបត្រៃបីដកគឺសំដែងទាំងអស់ហើយហ្នឹងហើយ ឥឡូវសំណួរមិនតាន់អស់ទេសួរតទៅទៀតអនុថេអត់អីទេណាប្រភពនៅស្រស់ស្រាយណាស់ញាតិញោម មុខស្អាត ហ្នឹងហើយស្អាតមែនហើយញាតិញោមនៅតែសរសើរញាតិញោមអាចនិមន្តលោកគ្រូមកបានជាសំណាងញាតិញោមអញ្ចឹងអាត្មាក៏សប្បាយដែរបានសួរញាតិញោមបំណាច់ជិះឡានពីកញ្ចេះមកដល់ខេត្តនេះនេះចិត្តស្ពានហ្នឹងឯងខេត្តកណ្ដាលណាបងហ្នឹងហើយអញ្ចឹងឆ្ងាយណាស់បងគៀនស្វាយអញ្ចឹងសួរឯណាណីតែហ្មងហើយសុំសុំសួរតទៀតរឿងអ្នកស្លាប់ណាអនុថេសំដីនឹងច្បាស់យកតែមែនតើណាហើយសួរថាអ្នកស្លាប់មួយណា នៅក្នុងគម្ពីរក្តីឬក៏ប្រវត្តិពិតក្តីតើអ្នកស្លាប់មួយណាដែលមកប្រាប់ឲ្យច្បាស់លាស់ថាគាត់បានទទួលបុណ្យហើយនោះសូមនិមន្តឆ្លើយ អីសួរមែនបួសគេងឯងដែរប្រហែលមិនដែលរៀនសូត្រអីទេក៏មិនដឹងយើងបានឆ្ងល់ឯឆ្ងល់អូអ្នកមកពីខេត្តក្រចេះក្រអ្នកចេះទេដឹងហ៎ញោមហ៎បានខេត្តក្រចេះឥឡូវបើលោកសួរឲ្យក៏ឆ្លើយប្រកេនប្រគុណម្ចាស់គុណម្ចាស់អ្នកចេះសួរនេះមិនមែនល្ងងទេចេះប៉ុន្តែមិនព្រមឆ្លើយខ្លួនឯងធ្វើពើសួរគេណាញោមណាហ្នឹងរកកន្លែងស្រួលខ្លួនឯងជំរឿណា និយាយពីម្ដាយនាងឧត្តរាប្រគុណហើយស្លាប់ទៅទៅកើតជាប្រែតអត់ចំណីអាហារហើយបងប្អូនមកសបុកហ្នឹងគ្មានចេះធ្វើបុណ្យទេខ្មោចឪពុកម្ដាយជីដូនជីតានៅកើតជាប្រែតអត់ចំណីអាហារដើរតាមវត្តទៅរកក្រែងមានកូនអញធ្វើបុណ្យឲ្យទៅឯនេះអត់ទៅឯនោះអត់ឃើញគេរោងបុណ្យគេឯណាទៅអាចឈ្ងោករកមើលក្រែងលោកកូនអញធ្វើបុណ្យឲ្យអាងទទួលផលអាងទៅចាប់ជាតិជាមនុស្សវិញអាងទៅកើតជាទេវតាទៅរកនេះអត់ទៅរកនោះអត់នាងឧត្តរានេះ ក្មេងជាងគេទេស្រាប់តែទៅដើរតាមយាយយាយអញ្ចឹងណាទៅស្ដាប់ធម៌តាមរោងប៉ុនណាញោមហើយទៅស្រាប់តែយល់ដឹងលោកទេសច្បាស់អើមែនពីធ្វើប៉ុនទៅទិសឲ្យម៉ែឲ្យឪអញតាំងពីម៉ែឪស្លាប់មកមិនដែលធ្វើប៉ុនឲ្យសោះបើអញ្ចឹងបបួលបងប្អូនធ្វើប៉ុនណាធ្វើប៉ុនទៅទិសឲ្យម្ដាយឲ្យឪពុកនឹងទៅតាមបែបនឹងនាងបានចូលទៅទិសខ្លួនឯងនាងនាំបងប្អូនឲ្យចូលប្រគេនណាបងបងខ្លះគ្មានដឹងអីទេអាបងនឹងចេះតែអូសទាញបងឯងចូលប្រគេនចេះប្រគេនចុះអញ្ចឹងទៅចេះចាត់ចែងនិយាយពីសម័យនោះ ណ៎វាមានពួកអាចោឆ្លៀនពៀននៅជាយដែនណ៎វាឆ្លៀនពៀនទឹកដីគេវាធ្វើតែអំពើបាបដោយសារភាពលោភលន់វានឹងបរាជ័យអញ្ចឹងទៅប្របាទបង្កលិកៈលើកទ័ពយកទៅកំចាត់ពួកចោឆ្លៀនពៀនទឹកដីគេនោះឆ្លៀនពៀនវាយឈ្នះណែឯងធ្វើអំពើអាក្រក់ទេវតាបរាមុខអញ្ចឹងប្របាទបង្កលិកៈវាយឈ្នះពួកចោឆ្លៀនពៀនហ្នឹងក៏លើកទ័ពត្រឡប់មកវិញតាមផ្លូវគោកធ្វើដំណើរមកតាមផ្លូវស្រាប់តែវិញផ្លូវកដាលព្រៃញោមហើយនាយសារថីថាព្រះអង្គដូចវិញផ្លូវហ៎យើងមកដូចមិនមែនផ្លូវហ្នឹងទេផ្លូវធំហើយមានខ្យល់ត្រជាក់ត្រជាក់ព្រះអង្គដូចវិញស្ដេចថាអាមាត្យដូចវិញផ្លូវមែនណាយើងដើរបន្តិចសិនទៅផ្លូវនេះផ្លូវធំហើយមានខ្យល់មកត្រជាក់ត្រជាក់មិនទេវ៉ៃយីអាមាត្យដើមឈើអីធំម្លេះតោះទៅជ្រកកូននាំគ្នាចូលទៅជ្រកដើមឈើហ្នឹងស្ដេចឃើញខ្យល់មកត្រជាក់ស្រួលថាអើបើមានខ្យល់ត្រជាក់អញ្ចឹងបើមានទឹកហូបអីក៏ល្អណាងាកមកណាអាមាត្យពីណាគេដាក់ទឹកច្រើនម្លេះមានផ្តិលមានត្រឡោកមានកែវទឹកច្រើនអាមាត្យពិនិត្យមើលហូបកើតអីអត់ពួកទាហានមកកងពលហូបទឹកនឹងឆ្អែតព្រះអង្គទឹកឆ្ងាញ់នំនេះហូបឆ្អែតស្ដេចចាប់ដើមឆ្ងល់ហ៎ស្អីចេះវើយមកពីណាមកពីណីចេះហើយបើមានទឹកអញ្ចឹងហើយមានបាយទៀតតែម្ដងទៅវ៉េហូបបាយនៅនឹងតែហ្មងស្រួលនិយាយទៅហើយងាកមកនេះអាមាត្យបាយមកទៀតហើយមានបាយច្រើនណាស់ហើយពិនិត្យមើលមកមានមហូបមានអីនោះហូបកើតអីអត់ពួកទាហានមកកងពលពិនិត្យឃើញថាឆ្ងាញ់ព្រះអង្គហូបកើតនាំគ្នាហូបឆ្អែតស្ដេចកាន់តែឆ្ងល់លើកដៃសាពះមេឃទៅទេហ្មងអើលោកអើយលោកនរណាគេម្ចាស់បាយម្ចាស់ទឹកអើយសុំឃើញមុខផងមកលោកស្រាប់តែចេញមកថ្លិលហ្មងញោមមេឃស្រឡះចែកកកជាផ្សែងផ្សែងពូនចេញពីមុខមនុស្សមកថ្លិលឲ្យញឹមប្រប្រៃដាក់ខ្ញុំណែឯងជាស្អីខ្ញុំចាស់បាយម្ចាស់ទឹកអើចាស់បាយម្ចាស់ទឹកឲ្យស្អីគេហ្នឹងខ្ញុំពីមុនមកជាមនុស្សអ្នកស្រុកនឹងខ្ញុំស្លាប់មកកើតជាប្រែតអត់ចំណីអាហារមួយអន្លើញាតិកាទាំងឡាយកើតជាប្រែតអត់ចំណីអាហារហើយចង់ទៅកើតជាមនុស្សទៅកើតទេវតាអីទៅមិនរួចនៅដើរលិតរមហូបអាហារនៅក្នុងព្រៃនេះស្រាប់តែខ្ញុំមានកូនស្រីមួយឈ្មោះនាងឧត្តរានាងនៅក្មេងសោះទៅដើរជាមួយយាយតាទៅស្ដាប់ធម៌លោកទេសនាស្រាប់តែនាងយល់ពីពិធីធ្វើបុណ្យកុំមកបបួលបងប្អូនធ្វើបុណ្យនៅទិសទៅឲ្យញាតិឲ្យមេដាបៃតាជីដូនជីតាញាតិទាំងនោះគេនាំគ្នាទទួលផលបុណ្យបានគឺទៅកើតជាមនុស្សខ្លះទៅកើតជាទេវតាឲ្យព្រមព្រៀបជាទេវបុត្រឯខ្ញុំឯនេះបានទទួលផលពីនាងបានទទួលផលពីកូនមកកើតជាទេវតាគេដែរខ្ញុំអត់តាន់ទៅខ្ញុំនៅហោះមើលទេសភាពខ្ញុំនិមិត្តចង់បាននេះចង់បាននោះខ្ញុំហោះពីកពូលភ្នំទៅមាត់សមុទ្រខ្ញុំហោះពីមាត់សមុទ្រមកកពូលភ្នំវិញហោះមើលព្រៃស្រាប់តែឃើញលោកធ្វើដំណើរមកអញ្ចឹងខ្ញុំក៏សាកនិមិត្តផ្លូវមួយស្រាប់តែលោកឡើងលើផ្លូវខ្ញុំខ្ញុំក៏និមិត្តដើមឈើធំមួយលោកចូលជ្រកដើមឈើខ្ញុំ ហើយស្រាប់តែខ្ញុំឮថាចង់បានទឹកខ្ញុំក៏សាកនិមិត្តឲ្យចេញជាទឹកទៀតលោកហូបទឹកខ្ញុំឆ្អែតហើយខ្ញុំឮថាចង់ហូបបាយខ្ញុំសាកនិមិត្តឲ្យចេញជាបាយទៀតឥឡូវលោកហូបបាយខ្ញុំឆ្អែតរបស់ទាំងអស់នេះខ្ញុំនិមិត្តឲ្យចេញបានប្រមាណនេះគឺកូនខ្ញុំធ្វើបុណ្យមកឲ្យខ្ញុំបានរបស់ទឹកហើយតែខ្ញុំបានរបស់ទឹកនឹងខ្ញុំចង់បានអីវាចេញនឹងអញ្ចឹងណាអានឹងបានដោយសារកូនខ្ញុំធ្វើបុណ្យមកឲ្យឥឡូវមិនហើយលោកចង់ឃើញមុខខ្ញុំទៀតខ្ញុំក៏បង្ហាញឲ្យឃើញទៀតមិនមិនមិនយល់នៅអស់ឆ្ងល់នៅស្ដេចនោះព្រឺរួមព្រឺស្បែកអស់ចាអស់ចាមិនដែលឃើញផ្ទាល់សោះអស់ចាឥឡូវខ្ញុំអត់ត្រូវនៅនេះទេខ្ញុំទៅសោយសម្បត្តិទៅឯឋានសួគ៌តល្អស់បនបានខ្ញុំចុះមកវិញខ្ញុំលាសិនណាស្ដេចថាឈប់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 សុំមួយផ្លែតណែទាហានទាំងអស់គ្នាថ្វាយអង្គមទេវតាសុំសមាទានសិល5សុំសមាទានសិល5ចប់ទេវតានោះហោះវឹងទៅឋានសួគ៌បាត់ទៅឯទាហានមកដល់វាំងវិញព្រះរាជាប្រកាសប្រជាជនហ្មងបងប្អូនអើយណានាមានឪពុកមានម្ដាយស្លាប់ទៅណានាំគ្នាធ្វើបុណ្យទៅទិសឲ្យទៅបើធ្វើត្រឹមត្រូវគាត់ទទួលបានមែនណាខ្ញុំជួបផ្ទាល់ហើយបានបាយមួយឆ្អែតទៀតណាបើមិនជឿទេសួរទាហានមកកងពលជាសាក្សីបានមនុស្សដឹងរឿងអញ្ចឹងនាំគ្នាធ្វើបុណ្យឧទ្ទិសជូនឪពុកម្ដាយនឹងតតរហូតទល់ថ្ងៃហ្នឹងអញ្ចឹងទៅណាអង្គម្ចាស់ដែលសាងភ្នោះបួសមួយជីវិតមិនសឹកដល់ចម្រើនសូមនិមន្តជ្រាប សាធុសាធុសាធុប្រពៃណាស់អនុថេរដ៏ចម្រើនសួរអីឆ្លើយនឹងមែនណាញោមដូច AI ចឹងញោមឆ្លាតអីឆ្លាតយ៉ាងនេះកណាអត់តន់រួចទេព្រោះមិនងាយបានជួបអញ្ចឹងស្ពាយសំណួរមកឲ្យអត់ត្រឡប់ទៅវិញទេសំណួរហ្នឹងត្រូវបញ្ចប់ប្រគេនអនុថេរឆ្លើយយើងតាំងពីសំដែងសំណួរតាំងពីខាងដើមរហូតដល់ប៉ុណ្ណេះខ្ញុំកណាសួរតាក់ទងរឿងតក្កណានុបទាននេះគឺឧទ្ទិសសម្រាប់តែអ្នកស្លាប់រហូតទៅហ្មងហើយចង់សួរថាអញ្ចេះចុះអ្នកដែលនៅរស់នេះដែលកំពុងតែធ្វើតក្កណានុបទាននេះទាំងកូនចៅទាំងអស់ទាំងរាប់ឈ្មោះនៅក្នុងប្រូក្រាមនេះក្តីទាំងកូនចៅដែលមិនបានសរសេរឈ្មោះឲ្យអស់នៅក្នុងប្រូក្រាមនេះក្តីតើបានផលអានិសង្សយ៉ាងម៉េចពីតក្កណានុបទាននេះដែរសូមរៀបរាប់ឲ្យបានក្បោះក្បាយរំគាយសេចក្តីឲ្យញាតិញោមក្នុងវេលាឱកាសពេលនេះផងសូមអារាធនានិមន្ត អូឆ្ងល់ថាធ្វើបុណ្យឧទ្ទិសជូនដល់អ្នកស្លាប់ចុះយើងអ្នកនៅរស់បានបុណ្យអីអត់នេះអ្នកនៅរស់នេះបានបុណ្យណាញោមធ្វើជូនដល់អ្នកស្លាប់មែនប៉ុន្តែយើងបានបុណ្យព្រោះយើងធ្វើបុណ្យឲ្យកើតខ្លួនយើងសិនតើបានយើងឧទ្ទិសបុណ្យទៅណាញោមណាអញ្ចឹងមិនមែនធ្វើបានបុណ្យដល់អ្នកស្លាប់មុនទេគឺយើងអ្នករស់នេះបានបុណ្យមុនគេឲ្យយើងចូលប្រគេនគេឲ្យយើងស្ដាប់ធម៌គេឲ្យយើងសមាធិសិលមិនយើងបានបុណ្យពេលហ្នឹងបានយើងឧទ្ទិសបុណ្យហ្នឹងទៅមិនមែនបាយហ្នឹងហោះទៅសឡហ្នឹងហោះទៅទេគឺយើងយកទៅធ្វើឲ្យកើតជាបុណ្យបានយើងឧទ្ទិសបុណ្យទៅអាបុណ្យហ្នឹងទៅនិមិត្តជាអាហារទឹកឲ្យអ្នកស្លាប់នោះឯយើងអ្នកនៅរស់នេះបានបុណ្យច្រើនទី1យើងបានកាន់តាមទួនាទីអ្នកកាន់ពុទ្ធសាសនាប្រពៃណីយើងត្រូវធ្វើបុណ្យថែរក្សាសាសនាអញ្ចឹងបើយើងមិនធ្វើអត់មានសាសនាណាគេធ្វើឲ្យទេណាញោមណាទី2យើងបានដើរទួនាទីជាកូនល្អរបស់មាតាបិតានេះបំពេញកាតព្វកិច្ចទី5ហើយថាតោនេសੰបរិសាមិទី1ម៉ែឪចិញ្ចឹមយើងបើគាត់នៅរស់យើងចិញ្ចឹមគាត់ទី2កិច្ចចាំងនេសੰករិសាមិបើគាត់មានកិច្ចរវល់យើងមកជួយការងារគាត់ទី3ក៏លវੰសង្ឃតបេសាមិថែអាសាពូជយើងធ្លាប់ជឿអញ្ចឹងឥឡូវយើងជឿតាមទី4ទាយជាងបដិបច្ចាមិទ្រព្យសម្បត្តិគេអកគាត់ចែកឲ្យយើងកុំឲ្យខ្ចាត់បាត់ខ្ចាយថែរក្សាឲ្យបានគង់វង្សនេះ4យ៉ាងសម្រាប់ម៉ែឪនៅរស់ដល់ម៉ែឪស្លាប់ទៅទួនាទីទី5លោកថាតក្ខិណੰអនុបតិសាមិឬតក្ខិណੰអនុបតិសតិឲ្យកូនចៅធ្វើបុណ្យឧទ្ទិសទៅឲ្យឥឡូវកូនចៅបានធ្វើហើយឈ្មោះថាកាន់តាមទួនាទីជាកូនល្អហើយបើកូនណាធ្វើបានប៉ុណ្ណេះអានិសង្សកតញ្ញូជាមហាស្នេហ៍ប្រកែបំផុតតាក់ដោយមនុស្សតាក់ដោយទេវតាតាមស្រឡាញ់បើទៅរកចំនួនជួញបានចំណេញបើទៅលក់ដូរក៏ដាច់ជាងគេជាកូនអាយុថ្លៃមិនងាយស្លាប់តៃហោងដោយសារគ្រឿងសត្រាគ្រឿងបហាឆ្នាំពឹសឆ្នាំពុលទេទៅទីកន្លែងណាទេវតាតាមថែរក្សាបានប្រពុតជាម្ចាស់ព្រះអង្គត្រាស់ថាយោមេតរាំងបិតរាំងវាមកចោធមេនបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសស្រីណាចិញ្ចឹមទំនុកបំរុងមេតាបិតាប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះកូននឹងទៅទីកន្លែងណាទេវតានៅគ្រប់ទិសទីកន្លែងនោះតាមបីបាច់ថែរក្សាកូននឹងណាញោមណាយើងបានសុខចម្រើនហើយពេលយើងមានកូនក៏កូនល្អមានកូនភាសាក៏កូនភាសាល្អមានចៅភាសាក៏ចៅភាសាល្អល្អមកនៅជាមួយទៀតណាញោមណាដូច្នេះអ្នកធ្វើបុណ្យនេះមិនថាតែម្ចាស់ទានប្រធានបុណ្យនេះសំបីយាយតាដែលអញ្ជើញមកហ្នឹងក៏បានបុណ្យរៀងរៀងខ្លួនអ្នកចុងភៅអ្នករួងអ្នកខ្វល់ខ្វាយអីហ្នឹងឲ្យទៅចូលចាប់មគ្គផលឲ្យទៅចូលរួមបានបុណ្យទាំងអស់គ្នាហើយបុណ្យហ្នឹងក៏ឧទ្ទិសដល់មេដាបិតាបានផងរៀងរៀងខ្លួនផងដែរប្រគុណជាអង្គម្ចាស់តាំងពីសម្ដែងមក1ម៉ោងពី3នាទីហើយប្រគុណជាអង្គម្ចាស់ប្រយ័ត្នតែយាយតាឡើងចោលអត់អ្នកយ៉ាងកិញសូមនិមន្តជ្រាប កាឡោសិអនុថេរៈដ៏សែនឆ្លាតវៀងវៃសម្ដីស្រទន់ដឹងចិត្តពុទ្ធបរិស័ទសម្ដែងយ៉ាងពិរោះក្បោះក្បាយ រឿងម៉ោងខ្ញុំកណាអត់គិតទេឡើងក្រែប៉ុណ្ណេះបានមីក្រូប៉ុណ្ណេះហើយណាញាតិញោមណាព្រោះសំខាន់គឺសួរហើយអនុថេរក៏អត់មានសិទ្ធិបញ្ចប់ដែរដល់ខ្ញុំកណាមហាថេរថាបញ្ចប់បានបញ្ចប់បានខ្ញុំកណាមានសំណួរនេះឥឡូវសំណួរខ្លួនឯងដូចជាប៉ុណ្ណឹងចុះសំណួររបស់ញាតិញោមឲ្យខ្ញុំណាសួរដែរសំណួរពីញាតិញោមណាប្រហែលជាឆ្លើយមិនរួចទេសំណួរនេះពិបាកណាស់គាត់មានចម្ងល់ថាម្ដាយរបស់គាត់ឬក៏ឪពុកក៏បានដែរខ្ញុំកណាសួរសរុបម្ដាយឪពុកយើងដែលចាស់ជរានេះគាត់ស្វាងភ្នែកតិចគាត់ក៏មិនសូវបានហើយយើងជាកូនណាត្រូវបំរើគាត់ព្រឹកល្ងាចគ្រប់សពបែបយ៉ាងយើងប្រើសម្ដីរៀងខ្លាំងខ្លាំងធ្ងន់ធ្ងន់ចំពោះគាត់សួរថាតើការបំរើបែបហ្នឹងរបស់កូនកូនទាំងឡាយសកលក្នុងសកលពុទ្ធសាសនមណ្ឌលទូទាំងព្រះរាជាណាចក្រកម្ពុជានិងដល់ក្រៅប្រទេសដែលគោរពប្រពៃណីពុទ្ធសាសនាទំនៀមទម្លាប់ខ្មែរណាតើធ្វើអញ្ចឹងបាបឬក៏បុណ្យហ្នឹងទី1ហើយភ្ជាប់មួយទៀតថាឮគេថាកូនដែលបំរើឪពុកម្ដាយសុទ្ធតែជាកូនមានកម្មតើពាក្យនេះជាពាក្យពិតដែរឬទេសូមអនុថេរនិមន្តឆ្លើយរៀបរាប់រំកាយសេចក្តីទាំងបាលីទាំងសម្រាយទាំងកំណាព្យកាបឃ្លោងឃ្លាហើយបញ្ចប់ធម៌ទេសនាផងសូមអារាធនានិមន្ត សារិកាក៏ចូលដេកសេកក៏ចូលទំនំខ្មុំក៏ចូលប្រកងយាយតាក៏ទំនងជាចុកជើងភិក្ខុសង្ឃយើងក៏ចុកជាកេះចុកជាគង់អ្នកប្រុងវាយវងកំពុងតែស្រឿចានស្លាព្រាបើយើងនៅតែជជែកគ្នាប្រយ័ត្នរីងបបរគេអស់សឡក៏ឡើងប្រៃហ៊ីងទឹកបើដូច្នេះយាយតាសមោចខំពោះហើយចាក់ទឹកចូលដបតលមាត់ដបនឹងវាតម្រង់មកបានចាក់ចូលតែមាត់ដបងាកចេញចាក់ទៅវាអត់ចូលទេហើយអញ្ចឹងសំដែងធម៌បញ្ចូលក្នុងអារម្មណ៍ញាតិញោមតលតែអារម្មណ៍ញាតិញោមទទួលហើយបើអារម្មណ៍នោះគិតអញល្ងាចហើយនេះកូនអញដាំបាយហើយនៅទេអញដឹងបានពីណាមកដឹកទៅផ្ទះទេអញមើលទៅអត់បានហូបបាយនឹងទេយ៉ាងអញឃ្លានបាយលោកព្រមចប់អារម្មណ៍ទៅគិតអីនេះគិតអីនោះហើយយើងបញ្ចូលទៅវាអត់ន័យទេប៉ុន្តែឥឡូវបើសួរហើយត្រូវតែឆ្លើយអញ្ចឹងសូមឆ្លើយជូនញោមណាបើយើងគិតមួយម៉ាត់អញ្ចេះយើងយកកូនទៅចាក់ថ្នាំញោមចាក់ទៅឈឺហើយអត់ចាក់ថ្នាំហ្នឹងចាក់ឈឺអញ្ចឹងមានន័យថាយើងបាបយកកូនទៅឲ្យឈឺថាអត់ទេគោលបំណងធំចង់ឲ្យវាជាជំងឺឯណោះអញ្ចឹងអារឿងផ្សេងផ្សេងហ្នឹងគឺយើងស្ថិតនៅលើចេតនារបស់យើងយើងមិនចង់ធ្វើបាបនរណាទេគឺយើងចង់ឲ្យជាយ៉ាងណាមិញយើងនិយាយស្រែកឲ្យលឺលឺដល់ម៉ែដល់ឪហ្នឹងមិនមែនមើលងាយគាត់ទេមកពីតិចគាត់វាធ្ងន់ហើយខ្ញុំសាកថ្លឹងមើលប្រហែលគីឡូមកខាងអីចឹងទៅណាហើយដូច្នេះហើយគោលបំណងយើងហ្នឹងមិនមែនចង់ប្រមាថការទៀនគាត់ទេតលស្រែកចឹងបានគាត់លឺអាហ្នឹងវាបំណងល្អមិនទៅបាបអីណាខ្ញុំណាហើយមួយទៀតអ្នកបំរើម៉ែបំរើឪហ្នឹងថាមានកម្មកម្មដែរប៉ុន្តែកម្មល្អញោមមិនមែនកម្មពីពីដើមមកទេគឺអ្នកនឹងសាងកម្មថ្មីដល់តែពេលយើងចាស់ទៅមានគេមកបំរើយើងវិញហើយនឹងបានអានិសង្សហ្នឹងគេបង្រើយើងរាល់ជាតិទៅទៀតណាញោមប៉ុន្តែបើអ្នកលះបង់ម៉ែឪចោលគាត់ចាស់កិច្ចយករួចខ្លួនឲ្យកពៅគេមើលអញខ្ជិលមើលអញមិនសូវចេះលៀងនេះលៀងនោះទេឲ្យកពៅអានឹងហើយដល់ពេលយើងចាស់ទៅគេលះបង់យើងចោលចឹងដែរណាញោមណាហើយដល់ជាតិក្រោយជាតិក្រោយទៅយើងរកអ្នកប្រើអីតិចតួចអត់សូវមាននេះបានកូនមកកូនគេលះបង់យើងចោលបន្តទៀតចឹងណាញោមបើដូច្នេះហើយអ្នកបង្រើម៉ែបង្រើឪនេះទេពតាបថៃអាសាមិនងាយជាយត់ទេស្រុកមានសង្គ្រាមចម្បាំងរាំងជុលគេស្លាប់លាន់ក៏មិនងាយស្លាប់ដែរណាញោមណាកូវីដមកប្រមូលអស់រាប់លានអ្នកក៏គាត់ងាយទៅដែរឃើញដែរនឹងអានិសង្សអ្នកបង្រើម៉ែបង្រើឪនេះបានបុណ្យណាញោមណាអានឹងកម្មបើគេថាកម្មក៏កម្មដែរប៉ុន្តែកម្មថ្មីព្រោះកម្មវាមានល្អមានអាក្រក់ណាញោមណាបើអញ្ចឹងប៉ុណ្ណេះទៅចោះសូមបើកឲ្យប្រគុណម្ចាស់មហាថែសួរមួយសេរី10សំណួរទៀតប៉ុន្តែសួរហើយឆ្លើយខ្លួនព្រះអង្គផងខ្ញុំកណាសូមចប់ប៉ុណ្ណេះសូមនិមន្តសាធុអរគុណណាស់អនុថេរៈដ៏ចម្រើនអញ្ចឹងឃើញថាការសម្ដែងថ្លាថ្លែងវាចាសំណួរចម្លើយចោតឆ្លើយក្នុងកម្មវិធីបុណ្យតក្កណានុបទានឧទ្ទិសមហាកុសលជូនដល់វិបាកវិញ្ញាណលោកឪពុកអៀមយានអ្នកម្ដាយយិនអ៊ុននិងប្អូនអៀមជានិងញាតិកាក្នុងសង្សារវដ្តទាំង7សន្តានមកនេះខ្ញុំកណាឃើញថាសមល្មមគួរនឹងដល់ពេលវេលាអញ្ចឹងមុននឹងបញ្ចប់យើងទាំងពីរក៏សូមដកងារជាមហាថេអនុថេទម្លាក់មកវិញទៅជាប្រសង់ធម្មតាមាននាមឈ្មោះធម្មតាវិញហើយក៏សូមចម្រើនពរសិរីសួស្តីជ័យមង្គលប្រមូលទាំងអស់បុណ្យកុសលទាំងផ្នែកធម្មទេសនាមយៈនិងសវនាមយៈជាដើមក្នុងវេលាឱកាសពេលនេះទាំងអមិសទានទាំងធម្មទានទាំងអស់ទាំងធម្មកថាទាំងញាតិញោមអ្នកស្ដាប់ទាំងអស់សូមប្រមូលទាំងអស់ពូតផ្ដុំប្រម៉ែប្រមុំជូនបច្ច័យជា3ចំណែកទី1សូមឧទ្ទិសជូនជាពិសេសទៅដល់ឧបាសកអៀមយាននិងឧបាសិកាយិនអ៊ុននិងប្អូនអៀមជា សូមលោកទាំងឡាយមកទទួលនឹងញាតិកាក្នុងសង្សារវដ្តអំពីទឹកចិត្តដ៏ស្មោះបរិសុទ្ធរបស់កូនចៅញាតិមិត្តសាលោហិតក្នុងវេលាឱកាសពេលនេះហើយមួយចំណែកទៀតក៏សូមឧទ្ទិសបុណ្យកុសលនេះជាពិសេសជូនទៅដល់វីរៈកងទ័ពទាំងអស់របស់ប្រជាណាចក្រកម្ពុជា គ្រប់សម័យកាលទាំងអស់ដែលបានថែរក្សាទឹកដីបូរណភាពទឹកដីរបស់ប្រជាណាចក្រកម្ពុជាយើងទាំងពីអតីតកាលក្តីបច្ចុប្បន្នក្តីនិងតទៅអនាគតក្តីមួយចំណែកទៀតសូមបុណ្យកុសលនេះកើតកើនចម្រើនជាភ័យយោភាពជា3ចំណែកទី1សូមផ្ដល់សុខទី2សូមផ្ដល់ចម្រើននិងទី3សូមផ្ដល់ប្រយោជន៍កើតកើនដល់ញាតិញោមទាំងអស់គ្នាជាអិសរាធិបតីសម័យដើមទានប្រធានបុណ្យនិងញាតិញោមជាពុទ្ធបរិស័ទទាំងអស់សូមបានចំណែកបុណ្យនេះកើតកើនចម្រើនជាអាយុវណ្ណៈសុខៈពលៈកំបីអាខានឡើយអាយ៉ាងធម្មទេសនារីឯប្រធមទេសនាក្នុងវេលាឱកាសពេលនេះដោយបុច្ឆាវិសាជនីសន្មតថាបញ្ចប់តែត្រឹមនេះឯងអេវ៉ាំង។